សូមអនុមោទនីនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមថោរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺពុទ្ធរតន៍1ធម្មរតន៍1សង្ឃរតន៍1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពស់បំផុតនៅក្នុងលោកសូមក្រាបថ្វាយបង្គំនមស្ការចំពោះព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គបានស្ដាប់ឮសំឡេងព្រះធម៌នាវេលាកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងដល់ពងពស់អំពីខ្ញុំព្រះករុណារោគីចេវន្តរាយាចៈឧបានណាចេឧបតវាពុទ្ធាទិអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបត្តនមស្ការមានព្រះពុទ្ធធរតនៈជាដើមប៉ុណ្ណេះនេះកសោមការពីបញ្ជាបងនៅឧបទ្រពឧបវន្តរៃទាំងឡាយទាំងពួងដែលកើតមានក្នុងសណ្ដានទឹកបតីប្រគលចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃនៅឧបទ្រពទាំងឡាយទាំងពួងនោះសូមបោវាជាចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅឥតោបរិញ្ញតហមមង្ទេសិសាមិទិតិអំពីការប្ររព្ធធ្វើបទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអត្មាភាពនិងអរតនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រកេនចៃជុនចំពោះប្រគលម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនវិលីរាត្រីនេះគឺជារាត្រីយប់ថ្ងៃច័ន្ទ900ខែពិសាខឆ្នាំរោងចត្វាស័កពុរសករាជ2556ត្រូវនៅថ្ងៃទី14ខែឧសភាឆ្នាំ2012កម្មវិធីបុណ្យនេះប្ររព្ធនៅនឹងកិច្ចអធិការរបស់អបាសកយួនពេញនៅក្នុងភូមិអង្គរវីឃុំតាំងយ៉ាបស្រុកព្រៃកំបាសខេត្តតាកែវដោយលោកម្ចាស់ដើមទៀនប្រធានផ្ដើមបុណ្យគ្រប់រូបគឺមានលោកប៉ែនសុភិបនិងអ្នកស្រីអ៊ុនស្រឿនព្រមទាំងកូនលោកយួនពិសិដ្ឋនិងអ្នកស្រីម៉ៃហៅព្រមទាំងកូនលោកយួនកុសលនិងអ្នកស្រីប៉ៃសុខេមព្រមទាំងកូនលោកយួនសមេតនិងអ្នកស្រីកំកូឡាអត់មានកូនអ្នកស្រីយួនស្រីពៅនិងលោកគៀវកំឡាព្រមទាំងកូនគេមានកូនអស់មិនក៏មួយនឹងអត់កូនតំការថ្ងៃតំការទេអញ្ចឹងបានមិនទាន់មានតើក្រុមអាចាចព្រះម៉ោង6ក៏កន្លែងស្លាប់ម៉ោង1ហ្នឹងហើយអ្នកក្រុមមានអ្នកលើអត់ណាតើ
ទាំងអស់គ្នាមានសទ្ធាជ្រះថ្លាផ្ដើមប្រពុតធ្វើពិធីបុណ្យបច្ច័យ4និងបុណ្យខួបគម្រប់100ថ្ងៃជូនចំពោះដល់លោកឪពុកយួនពេញដែលមានប្រជញ្ញនៅសប្ដងៃឯណាញោមពេញថ្ងៃម៉េចអាចារ្យវត្តព្រមចោះហ្នឹងអាចារ្យវត្តហើយម្យ៉ាងនឹងប្រពុត100ថ្ងៃជូនចំពោះដល់វិញ្ញាណខណ្ឌរបស់អ្នកម្ដាយសួនលៀងនឹងជីដូនជីតាញាតិកាទាំង7សណ្ដានបានលះលោកនេះទៅកាន់លោកខាងមុខវិលារាត្រីនេះផងដែរខ្ញុំបកណ្ណាអាត្មាភាពបានទទួលការរតនានិមន្តពីលោកម្ចាស់ដើមទានប្រធានផ្ដើមបុណ្យដើម្បីបានឱកាសសម្ដែងធម៌ទេសនាប្រគេនប្រគំចាស់ជូនញាតិញោមស្ដាប់ជាធម្មទានពិសេសគឺសម្រាប់ពុទ្ធបរិស័ទស្ដាប់នៅទីនេះព្រមទាំងពុទ្ធបរិស័ទបានស្ដាប់ពធតាមរយៈប៉ុស្តិ៍វិទ្យុរបស់នទីអប់រំជីវិតតាមគន្លងពុទ្ធសាសនាក្រន្ធថាថ្ងៃបុណ្យនេះគឺជាថ្ងៃបុណ្យមួយចំថ្ងៃត្រជាក់ត្រជុំល្អចំភ្លៀងរហូតញាតិញោមឯងតើហើយម្ចាស់បុណ្យថាសូមដឹកគុណពិបាកពេលព្រឹកហ្នឹងជាប់ដោយក្រសួងធម្មការហ្នឹងរៀបចំអាចារ្យរហូតដល់ជាង3000អ្នកញាតិញោមហើយព្រះឧទ្ទេសាចារ្យហ្នឹងអាត្មាមាននៅក្នុងហ្នឹងដែរដោយសម្ដេចនាយករដ្ឋមន្ត្រីហ្នឹងគាត់ចែកសញ្ញាបត្រជូនដល់សិក្ខាកាមនៃអាចារ្យសិក្សាវគ្គគ្រប់ចំនួនហ្នឹងចឹងត្រូវទៅកោះពេជ្រម៉ោង6ព្រឹក6កន្លះជួបជុំគ្នាចឹងទៅបានថ្មថាព្រឹកហ្នឹងអត់បានទេបើយប់ហ្នឹងអត់មានតែអត់ហើយចឹងគាត់ថាទោះយ៉ាងម៉េចក៏ត្រូវតែបានដែរឥឡូវបានហើយណាញោមណាឥឡូវនេះគឺនឹងបានឱកាសសម្ដែងធម៌ជូនញាតិញោមស្ដាប់ព្រោះក្រែនេះក្រែទី3ហើយញាតិញោមចឹងទៅអស់ធម៌ទេសហើយមួយថ្ងៃ3ក្រែហើយរៀនធម៌មួយថ្ងៃសម្រាប់ទេស3ក្រែរៀនអត់តាន់ទេញាតិញោមប្រាជ្ញាទោះបីជាប្រកែយ៉ាងណាក៏ដោយក៏មិនអាចលើកឡើងនៅធម៌ក្នុងមួយថ្ងៃដើម្បីខុសគ្នា3 4 5ម៉ោងចឹងបានថាសម្ដែងធម៌ក្នុងប៉ុស្តិ៍វិទ្យុទៀមទាការសម្ដែងធម៌ខុសគ្នារហូតអត់មានបច្ច័យ4នៅឯនេះហើយតើឯនោះបច្ច័យ4ទៀតទេញាតិញោមទោះសម្ដែងនៅទីណាកន្លែងណាគឺត្រូវតែខុសគ្នារហូតប៉ុន្តែមិនមែនធម៌ព្រះអស់ទេឬលោកទេដែលធម៌ព្រះអត់អស់ទេមកអំពីរៀនធម៌អត់ទាន់តើធម៌ព្រះច្រើនណាស់សម្ដែងធម៌តងាប់អាត្មាទៀតអត់ទាន់អស់ធម៌ព្រះផងអញ្ចឹងចាប់ពីអាយុ15ឆ្នាំមកសម្ដែងធម៌រហូតមកឥឡូវនេះ27ឆ្នាំថ្មីហើយតងាប់អាត្មាទៀតក៏ធម៌ព្រះអត់អស់ដែរញាតិញោមឲ្យតែញោមប្រកែស្ដាប់យើងអ្នកស្ដាប់ធម៌ញោមស្ដាប់តាំងពីក្មេងមកតាំងពីញោមចេះធ្វើបុណ្យមកមែនទេញាតិញោមហើយញោមស្ដាប់ធម៌អស់នៅអស់ធម៌នៅអត់អស់ទេរឿងធម៌ព្រះមួយមិនអស់ឡើយតែបើចម្រៀងអស់ញាតិញោមរកអីនិពន្ធអត់បានតើប្រែពីគេយកមកច្រៀងណាចម្រៀងហ្នឹងតើប្រែពីគេមកច្រៀងអាចនិពន្ធទៅជាន់ដដែលៗក
ែតែទំនប់ច្រៀងទៅបាត់ភ្លេងនៅតដែលកែបាត់ភ្លេងទៅទំនប់ច្រៀងនៅតដែលតែធរទេសនាព្រះអង្គលើកឡើងសម្ដែង45ព្រះវស្សាមានពធរតល84,000ពធរមកខណ្ឌអត់អស់សោះញាតិញោមច្រើនណាស់សត្វលោកសពថ្ងៃដែលចេះចាំធម៌ព្រះតែមួយព្រះធម្មខណ្ឌហ្នឹងក៏ចាំមិនអស់ញាតិញោមមើលចោះតម្រាំទាំង 84,000 ព្រះធម្មខណ្ឌបត្រៃបីដក110ក្បាល110ក្បាលអានចប់តែចប់ពីការអានចប់ដូចគ្នាចាំអត់បានច្រើនពេកបើចង់ឲ្យយើងច្បាស់មួយក្បាលមួយក្បាលរៀនមួយក្បាលចប់ចូលមួយក្បាលទៀតខាងក្រោយភ្លេចអស់វិញនឹងវាប្របាក់អញ្ចឹងក៏ប៉ុន្តែយ៉ាងណាក៏ដោយក៏យើងបានយល់ដូចអាត្មានឹងសំដែងធរនឹងសំដែងហើយនឹងធរសំដែងហើយនឹងពេលខ្លះភ្លេចអស់លីងទៅវិញទៅញាតិញោមហើយញាតិញោមចាស់ចាស់ជាសួរហើយចុះកណាធ្វើយ៉ាងម៉េចទៅបើរៀនមុខភ្លេចក្រោយរៀនក្រោយភ្លេចមុខតែញោមឯងសួរអាត្មាអាត្មាអញ្ចឹងដែរបានអីឆ្លើយប្រាប់ភ្លេចមុខភ្លេចក្រោយដូចគ្នាមានតែយើងខំបណ្ដោះឧបនិស្ស័យបានស្ដាប់ធម៌ព្រះបានយល់ធម៌ព្រះបានដឹងធម៌ព្រះមិនមែនស្ដាប់ត្រឹមតែបន100ថ្ងៃមិនមែនស្ដាប់ត្រឹមតែចម្រើនបច្ចុប្បន្នទេស្ដាប់ផ្លែកផ្លែករហូតចេះបញ្ញាចាំរហូតទោះបីញោមមិនចាំក៏ញោមយល់តែធម៌នេះសំដែងមកប្រព្រឹត្តទៅយ៉ាងនេះធម៌នេះសំដែងទៅប្រព្រឹត្តទៅយ៉ាងនោះខ្មែរចង់សំដែងក្នុងប្រវត្តិព្រះមហាសាវកជួនញាតិញោមស្ដាប់បន្តទៀតណាញោមណាឥឡូវដល់អង្គទី32ហើយប្រវត្តិមហាសាវកព្រោះស្ដាប់ស្ដាប់ទៅចូលចិត្តហើយព្រោះហើយអាត្មាអ្នកអានហ្នឹងបានចេះម្ដងទៅសប្បាយចិត្តម្ដងទៅតែយកមកទេសជួនញាតិញោមស្ដាប់បានម្ដងទៀតព្រោះម្ដងទៀតទៅឥឡូវដល់ពេលនេះគឺអង្គទី33តើផ្លុតទេញោមផ្លុតទេផ្លុតទៀតណឹងតើណឹងមុនហ្នឹងវាអត់ទាន់មកណាញោមហ្មងមុនហ្នឹងអត់ទៅលោកមកមកដែរចឹងលោកមេភ្លៀងនេះកូនចៅភ្លៀងហ្នឹងបាត់ធោអស់ដល់ប្រវត្តិអង្គទី33នេះញាតិញោមណាអង្គទី33ញោមសូមអនុមោទនាហ្នឹងឯងចប់ខលហ្មងណាដល់អង្គទី33អង្គទី32ព្រះនាងថារីហុលអញ្ចឹងព្រះរីហុលនឹងសម្ដែងចប់បើពីព្រឹកមិញនឹងទៅបញ្ចប់នៅនឹងស្រុកកងមាសខេត្តកំពង់ចាមព្រឹកមិញនឹងចប់ប្រវត្តិរបស់ព្រះរីហុលក្នុងប្រវត្តិព្រះអង្គទី32ដែលមានអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងស្រឡាញ់នៅការសិក្សារៀនសូត្រអញ្ចឹងអង្គទី33ព្រះនាមថាព្រះអានន្តធ្លាប់ឮឈ្មោះទេញាតិញោមនឹងព្រះនាមថាព្រះអានន្តអានន្តអានន្តនឹងនរណាក៏តែធ្លាប់ឮដែរណាញោមណោះអ្នកដែលមិនដែលស្ដាប់ធម៌ក៏តែធ្លាប់ឮព្រះអានន្តហើយអ្នកខ្លះគេចេះឲ្យពរគេថាសូមមានតម្រេះ
ដោយនាងអមរាមានប្រាជ្ញាដោយព្រះមហោសិទ្ធិរិទ្ធីមោះមុតដោយប្រមុខលៀនរកស៊ីឆាប់មានដោយសទ្ធិអនាថមណ្ឌិតសម្បោបាយទឹកដោយលោកយាយវិសាខារូបស្អាតអស្ចារ្យដោយអមាតន្តីសម្ដីព្រោះដោយនាងកសែនប្រកែមែនតែនដោយព្រះអនន្តឃើញញាតិញោមហីអាចអាចារ្យអង្គាសលុយកឋិនបានណាញោមហើយប្រកែស្ដាប់តន្តដោយព្រះរិហុលប្រកែឆ្ងល់ដោយព្រះកសបៈចេះចាប់អិនអៈដោយបសម្មាសម្ពុទ្ធអញ្ចឹងត្រង់ដែរថាចេះចាប់អិតតោះនេះគឺព្រះអនន្តអនន្តគឺជាឃ្លាំងធញាតិញោមដែលលោកមានអេតតគៈច្រើនជាងគេអេតតគៈលោកព្រះរិហុលបុត្ររបស់ព្រះអង្គមានអេតតគៈតែមួយទេកំពូលលើភិក្ខុទាំងឡាយតែមួយទេគឺស្រឡាញ់ការសិក្សារៀនសូត្រប្រកែណាជាងភិក្ខុទាំងឡាយជាងសាមណេរទាំងឡាយប្រកែរៀនតែហ្មងញាតិញោមអញ្ចឹងកំពូលលើគេខាងរៀនព្រះរិហុលញ៉ាញ់កំពូលលើគេខាងការសិក្សារៀនសូត្រព្រះអនន្តមានរហូតដល់5តំណែងញាតិញោមអនន្តច្រើនណាស់អេតតគៈព្រះអនន្តមាន5អេតតគៈអេតតគៈទី1កំពូលលើភិក្ខុទាំងឡាយផ្នែកខាងពហុសូត្រអនន្តណាញាតិញោមខាងពហុសូត្រចេះគ្មានណាប្រៀបប្រដូចទី2អេតតគៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងមានសតិដឹងគ្រប់កាលទី3កំពូលលើភិក្ខុទាំងឡាយផ្នែកខាងមានគតិទី4កំពូលលើភិក្ខុទាំងឡាយផ្នែកខាងមានធីតិទី5កំពូលលើភិក្ខុទាំងឡាយផ្នែកខាងជាពុទ្ធោបថាកៈបានន័យថាអ្នកបម្រើរបស់ព្រះអង្គញាតិញោមឧបថាកៈរបស់ព្រះអង្គយើងមើលមួយព្រះអង្គតំណែង5ញាតិញោមចេះសួរតើហេតុអីក៏អនន្តច្រើនជាងគេម្ល៉េះព្រះអង្គអានតែបងប្អូនព្រះអង្គដឹងហើយព្រះអង្គចេះតែលើកដឹងហើយចេះរីហុលកូនរបស់ព្រះអង្គផងមិនព្រះអង្គឲ្យតែមួយមែនទេញាតិញោមយល់តែរឿងហ្នឹងតើប្រដោតចិត្តតាមរឿងបានព្រោះចូលទៅក្នុងរឿងហ្នឹងដែរទៅព្រោះហើយអានសភលក៏ដោយញាតិញោមបងប្អូនយើងអ្នកកំពុងសិក្សារៀនសូត្រអានសភលក៏ដោយផ្ដោតអារម្មណ៍ក្នុងរឿងអានហ្នឹងទៅចាំតែមកអានចប់ចាំហ៎ដូចលោកអ្នកទេអញ្ចឹងរឿងអានតែម្ដងហ្នឹងឯងទេជួនញាតិញោមស្ដាប់តើឲ្យតែយើងផ្ដោតអារម្មណ៍សមាធិក្នុងរឿងហ្នឹងទៅតែចប់គឺចាំហ៎ញាតិញោមហើយបើថាអានផ្ដោតទេអារម្មណ៍ម្ល៉េះនឹកនៅនេះនឹកនៅនោះគ្មានទៅចាំបន្តិចទេអ្នកធ្លាប់រៀនដឹងហើយចង់តែងសេចក្តីចង់ស្អីក៏ដោយចង់រឿងអសរសិលអីក៏ដោយអានតែម្ដងឲ្យតែយើងដើរតួក្នុងហ្នឹងហើយយើងដាក់ចិត្តចាំតួអង្គចាំសេចក្តីចាំដំណើររឿងចាំមនុស្សចាំទីកន្លែងចាំហេតុចាំបច្ច័យចាំទីបញ្ចប់អាហ្នឹងដឹងតែប្រកែតែងសេចក្តីណាញាតិញោមអាហ្នឹងប្រកែដែរតាតែងសេចក្តីញាតិញោមបាទនិយាយការប្រឡងបាក់ដុបបល័យជាប់លេខកពូលគេគឺលេខតែងសេចក្តីហ្នឹងឯងញាតិញោមព្រោះលោកអ្នកទេវាប្រកែតែងតែអញ្ចឹងទៅកាលណាយើងអានផ្ដោតរឿងហ្នឹងចប់មួយក្បាលសភុដឹងប្រយោជន៍ទាំងអស់តែបើសិនជាយើងមិនបានសមាធិជាប់ទេដូចញោមអ្នកស្ដាប់អត់សមាធិទេ
អាឡ័យតែគិតយប់ជ្រៅណាទៅវិញប្រពេចប្របាច់ដឹងល្អើដួលគៀនណាទេអញអើយអញយប់ជ្រៅណាតម្រាំដល់ផ្ទះសង្ស័យតែអ្នកផ្ទះនឹងដឹងថាបិទទ្វារចោលអីឬក៏អត់ទេអាឡ័យគិតមិនចេះអាឡ័យគិតមិនចោះអាហ្នឹងវាអត់ប្រយោជន៍ទេណាញោមណាណាញោមណាឥឡូវយើងវិលមកព្រះអនន្តវិញញាតិញោមព្រះអនន្តគឺជាកំពូលលើភិក្ខុទាំងឡាយមានតំណែង5យ៉ាងហ្នឹងទី1គឺពហុសោតទី2គឺមាននៅសតិទី3មាននៅកតិទី4មាននៅធិតិទី5ជាពុទ្ធោបថាកៈរបស់ព្រះសម្មាសម្ពុទ្ធអនន្តនេះប្រសោតថ្ងៃតែមួយជាមួយព្រះញាតិញោមប្រសោតនៅក្នុងថ្ងៃសុក15កើតពេញបរមីឆ្នាំអីញាតិញោមឆ្នាំអីឆ្នាំចហ្នឹងហើយព្រះអង្គប្រសូតថ្ងៃណាអានន្ទប្រសូតថ្ងៃនោះដែរប៉ុន្តែបើយើងលើកឡើងតែចុះអ្នកប្រសូតថ្ងៃហ្នឹងសោះអស់ចាស់អត់ទេអ្នកប្រសូតថ្ងៃហ្នឹងគឺជាមនុស្សដែលសម្បើមបរិបូរដោយបុណ្យប្រសូតថ្ងៃហ្នឹងមានផែនប្រតិពីរំជួយរំពើកញាប់ញ័រកាលដែលថ្ងៃព្រះអានន្ទប្រសូតព្រះសម្មាសម្ពុទ្ធប្រសូតព្រះនាងពំពាប្រសូតកាលុទាយីអាមាត្យប្រសូតកណ្ដកអសរេជប្រសូតដើមពោធិព្រឹកកើតឡើងកំណប់ទ្របទាំង4កើតឡើងនឹងគឺជាថ្ងៃអស្ចារ្យអញ្ចឹងអានន្ទនឹងប្រសូតតំណាលព្រះណាញោមណាអានន្ទនឹងគឺអាយុតំណាលព្រះម៉ោងជាមួយគ្នាពេលជាមួយគ្នានាទីជាមួយគ្នានឹងព្រះអានន្ទញាតិញោមហើយការប្រសូតរបស់ព្រះអានន្ទណាញាតិញោមមុនថ្ងៃដែលប្រសូតពេលដែលព្រះអនន្តចុះមកចាប់បដិសន្ធិអនន្តចុះមកចាប់បដិសន្ធិគឺតកូលរបស់ព្រះមហាអនន្តគឺនិយាយអំពីខ្សែរាជវង្សខ្សែរាជវង្សសានុវង្សពេលដែលព្រះអនន្តចូលមកចាប់បដិសន្ធិក្នុងខ្សែរាជវង្សានុវង្សទាំងឡាយដែលត្រូវជាញាតិរបស់ព្រះអនន្តអត់ទាស់គ្នាទាំងអស់ស្រឡាញ់គ្នាញាតិញោមស្រឡាញ់គ្នាចុះមកចាប់កំណើតអាហ្នឹងនៅក្នុងផ្ទៃផងពេលអនន្តនៅក្នុងផ្ទៃណាចុះមកហ្នឹងគឺស្រឡាញ់គ្នាគ្រួសារស្រឡាញ់គ្នារីករាយអត់មានអ្នកទាស់អ្នកឆ្លោះអ្នកប្រកែកអីទេបើយើងធម្មតាអត់បន់ហេងសយដែរទេញាតិញោមពេលខ្លះថ្ងៃពោពោះផងឆ្លោះជាមួយប្តីផងឆ្លោះជាមួយប្រពន្ធផងក៏មានជឿដែរអញ្ចឹងញាតិញោមជឿដែរតើគ្រួសារទាស់គ្នារឿងប្តីរឿងប្រពន្ធរឿងបងរឿងប្អូនទាស់ទែងខ្វែងគំនិតគ្នាអាហ្នឹងក៏យើងអាចថាបានតែអនន្តអត់ទេញោមម៉ែថ្ងៃដែលព្រះមហាអនន្តចុះមកចាប់បរិសន្ធិមាតារបស់អនន្តបិតារបស់អនន្តគ្រួសារក្រុមញាតិព្រះរាជវង្សានុវង្សនៃនគរកបិលវត្ថុបុរីអត់ទាស់គ្នាសោះសบายចិត្តរីករាយដោយសារព្រះអនន្តគឺជាអ្នកសម្បូរបុណ្យមកចាប់កំណើតព្រះអនន្តនេះឯងប្រសូតតំណាលព្រះហើយជាបងប្អូនជីដូនមួយជាមួយព្រះបងប្អូនជីដូនមួយជាមួយព្រះសម្មាសម្ពុទ្ធអនន្តណាញាតិញោមតើបងប្អូនជីដូនមួយជាមួយព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៃយើងដែលត្រង់ថា
ព្រះអានន្ទជាពហុសោតញាតិញោមចេះត្មងញាតិញោមចាំបើនិយាយអំពីព្រះសម្មាសម្ពុទ្ធសម្ដែងធម៌ហើយពោធិ៍ចប់ហើយពេលព្រះសម្មាសម្ពុទ្ធសម្ដែងធម៌ចប់ព្រះអានន្ទស្ដាប់ធម៌ព្រះហើយចាំទាំងអស់អានឡើងលើក្រែធម៌មាសនៈវិញអានន្ទអាចសោតបានអាចទេសបានរាល់ម៉ាត់ដែលព្រះអង្គសម្ដែងអានន្ទអាចពោលម៉ាត់នោះបានវិញរាល់ពាក្យដែលព្រះអង្គសម្ដែងអានន្ទអាចចាំវិញអញ្ចឹងហើយបានអានន្ទបន្សល់ទុកគុណតម្លៃរបស់អានន្ទច្រើនណាស់ញោមម៉ែពេលដែលព្រះអង្គប្រេនិព្វានទៅយើងមើលព្រះអានន្ទគ្រាន់តែចាំគម្ពីរប្រសូតនឹងព្រះអភិធម្មសាលធម៌មកដល់សពថ្ងៃហ្នឹងនឹងជាគុណសម្បត្តិរបស់ព្រះអានន្ទណាញាតិញោមចាំអំពីសំណាក់ព្រះសម្មាសម្ពុទ្ធចំនួន 82,000 ព្រះធម្មខន្ធគ្រាន់តែអានន្ទចាំពីព្រះចាំវិសាវៈបានតែ2,000ព្រះធម្មខន្ធទេអញ្ចឹងបើអានន្ទចេះពីព្រះចាំពីព្រះគឺបាន 82,000 ព្រះធម្មខន្ធនិងសាវៈ 2,000 ព្រះធម្មខន្ធទៀតសរុបប្រមាណញាតិញោម 82,000 + 2,000 ទៀតប្រមាណ84,000 ព្រះធម្មខន្ធគ្រាន់តែអានន្ទចេះញាតិញោមមើលកុំបានអានន្ទទេកុំបានឧបល័យទេកុំបានកសបៈទេកុំអីធម៌នឹងវិន័យអត់សល់ដល់សពថ្ងៃនេះទេញាតិញោមជាពិសេសគឺអានន្ទនឹងចាំប្រសូតសូតអីសូតអីចាំទាំងអស់ចាំអភិធម្មអានន្ទចាំទាំងអស់មកគុំចូលគ្នាបានទៅចងក្រងជាបត្រៃបីដកដល់សពថ្ងៃហ្នឹងមានព្រះសោតមានព្រះវិន័យមានព្រះអភិធម្មហ្នឹងយើងនិយាយពីបុណ្យរបស់ព្រះអានន្ទតើព្រះអានន្ទបានសន្សំបុណ្យអីខ្លះបានបុណ្យច្រើនម្លឹងសម្បូរបុណ្យហើយកើតតំណាលព្រះក្នុងវងតកោខ្សាត់ទៀតណាមួយកើតមកជាពហុសោតទៀតណាមួយកើតមកគ្រួសាររីកចម្រើនទៀតតើអានន្ទបំពេញបុណ្យអីខ្លះបានត្រាស់ដឹងនៅធម៌ក្រោយពេលដែលព្រះអង្គប្រេនិព្វានទៅទៀតក្នុងបច្ចិត្រយើងរាប់ចាប់ពីផតកັບនេះទៅថយទៅក្រោយចំនួន100,000កັບរាប់ពីផតកັບយើងញាតិញោមថយទៅក្រោយចំនួន100,000កັບកាលនោះក្នុងសាសនាពុទ្ធមួយព្រះអង្គព្រះនាមបត្តមុត្តរៈដែលបានឧបដឹកឡើងក្នុងលោកមានព្រះបិតារបស់ពុទ្ធព្រះនាមបត្តមុត្តរៈព្រះនាមថាសុនន្ទរាជព្រះមេតាព្រះនាមថាសុជាតាតាំងពីពុទ្ធបត្តមុត្តរៈរាប់ទៅមួយសែនកាប់នោះញាតិញោមរាប់ទៅក្រោយវិញមួយសែនផែនដីឯនោះមិនតតិចស្អីអញ្ចឹងមេតារបស់ពុទ្ធបត្តមុត្តរៈហ្នឹងព្រះនាមសុជាតាព្រះបិតាព្រះនាមសុនន្ទរាជតើបបីដែរហ្នឹងគឺសុនន្ទរាជសោយរាជសម្បត្តិនៅនគរហង្សវតីនគរហង្សវតីមានប្អូនព្រះរាជអរោះជាប្អូនរបស់ព្រះសម្មាសម្ពុទ្ធឈ្មោះថាសុមនៈរាជកុមារប្អូនប្រុសណាញាតិញោមសុមនៈរាជកុមារមានអក្សសាវកមានអក្សសាវកហ្នឹងឯងឈ្មោះទេវិលទ្ធេហើយមានអក្សសាវិកាឈ្មោះអមិតតោតៈធេរីឈ្មោះច្រើនណាស់ញាតិញោមចាំអស់ទេឈ្មោះហ្នឹងនោះមិនបាច់រាប់ឈ្មោះអីទេចាំអស់ទេបើ
ពេលនោះឯងញាតិញោមព្រះមហាអនន្តយើងអនន្តដែលយើងលើក្នុងពេលឥឡូវនេះណាញាតិញោមអនន្តបានយល់យកកំណើតកើតជាប្អូនប្រុសរបស់ព្រះពុទ្ធបតមុត្តរៈនឹងអញ្ចឹងជាតិនេះអនន្តក៏ប្អូនប្រុសរបស់ព្រះសម្មាសម្ពុទ្ធសមណគោតមមែនទេញាតិញោមប្អូនជាដូនមួយបងប្អូនជាដូនមួយជាមួយព្រះអង្គហ៎កាលពីមួយសែនផែនដីមុនមួយសែនកាប់មុនក៏អនន្តជាប្អូនព្រះដែរប៉ុន្តែមិនមែនប្អូនព្រះសមណគោតមទេគឺប្អូនប្រុសរបស់ព្រះពុទ្ធព្រះនាមបតមុត្តរៈអញ្ចឹងពុទ្ធមិនមែនមានតែមួយទេញាតិញោមមានរាប់រយរាប់លានអង្គញោមធ្លាប់សូត្រសម្ពុទ្ធេដឹងហើយសូមក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធទាំងឡាយ28ព្រះអង្គ105ព្រះអង្គ20000ព្រះអង្គ5លានព្រះអង្គធ្លាប់សូត្រដែរមែនទេញាតិញោមធ្លាប់ឮលោកសូត្រអត់ហ្នឹងថ្វាយបង្គំមកអញ្ចឹងឯងគឺមានច្រើនអង្គអញ្ចឹងអញ្ចឹងកាលនោះពុទ្ធបតមុត្តរៈព្រះអនន្តកើតជាប្អូនប្រុសរបស់ព្រះសម្មាសម្ពុទ្ធជាបុត្ររបស់ព្រះសុនន្ទរាជនិងនាងសុជាតានឹងដែលមានឈ្មោះថាសុមនរាជកុមារពេលដែលបានដឹងក្តីបងប្រុសទៅបួសពេលដែលបងប្រុសទៅបួសបានសម្រេចជាព្រះពុទ្ធត្រាស់ដឹងនៅធម៌ក្នុងលោកព្រះនាមថាបតមុត្តរៈញាតិញោមគឺបន្ទុំបន្ទុំកាឈូកណាញាតិញោមដោយលោកពេលប្រសូតមកមានផ្កាឈូកត្ររហូតពេលដែលលោកឈានចង្ហៀនដើរចេញផ្កាឈូកគ្រប់ចង្ហៀនចឹងហើយបានបិតាប្រទាននាមឲ្យលោកថាព្រះបត្តមុត្រៈឬព្រះបតុមបតុមនឹងឯងគឺផ្កាឈូកនឹងឯងញាតិញោមក្នុងកាលនោះព្រះអនន្តកើតជាសុមនរាជកុមារបបិតាគ្រាន់តែប្រទាននៅស្រុកសួយចំនួន120ស្រុកទុកឲ្យកូនអ្នកកាន់កាប់រាជបុត្រនឹងអ្នកកាន់កាប់អ្នកឃុំក្រង120ស្រុកសួយញាតិញោមបើកាន់កាប់120ស្រុកប៉ុន្តែក្នុងកាលជាកន្លងមកនគរហង្សវតីត្រូវមានចោលឆ្លៀនពៀនដណ្ដើមយកទឹកដីសម័យនឹងឯងគឺគេដណ្ដើមយកតាមកម្លាំងនរណាប្រកែកម្លាំងវាយប្រហារវាយបានដល់ទឹកដីណាកាន់កាប់ទឹកដីនោះត្រូវព្រះសុនន្ទរាជជាបិតាមិនដឹងថាបានអ្នកណាជួយបង្ក្រាបសត្រូវឆ្លៀនពៀនទឹកដីទៅបានប្រើបរិជ្ជបុត្រឈ្មោះថាសុមនរាជកុមារហ្នឹងទៅបក្រាបសត្រូវនៅឯបច្ចន្តជនបទបានន័យថានៅជាយនៅជាយស្រុកនៅជាយនគរព្រះសុមនរាជកុមារលោកដឹកនាំទ័ពទៅញាតិញោមបរិជ្ជបុត្រស្ដេចនឹងចុះធ្វើសង្គ្រាមនៅខ្លួនឯងញាតិញោមទៅដល់បង្ក្រាបសត្រូវខ្លោកខ្លាចទាំងអស់ឈ្នះយកជ័យជំនះលើសត្រូវគ្រប់ទិសទីសត្រូវណាយាយីចង់ដណ្ដើមទឹកដីនៃព្រះនគរអត់យកបានទេញាតិញោមត្រូវវាយដណ្ដើមយកបានកាន់កាប់សត្រូវទាំងអស់នឹងខ្លោកខ្លាចព្រះអង្គដកទ័ពចេញអំពីទឹកដីរបស់ព្រះអង្គទៅអ្នកពេលត្រឡប់មកវិញញាតិញោមត្រឡប់មកវិញនឹងធ្វើដំណើរដោយរថជិះដោយរទេះហើយបានមិនលើនៅពាកជាមួយនឹងអាមាត្យជាមិត្តភក្តិគ្នានោះណា
យើងពេលត្រឡប់ទៅវិញបីដាមិនដឹងសប្បាយចិត្តយ៉ាងណាទេព្រោះអីបីដាត្រង់ធ្លាប់តែព្រួយបារម្ភថាខ្លាចសត្រូវវាយដណ្ដើមយកទឹកដីនៃព្រះនគរឥឡូវយើងបានបង្ក្រាបសត្រូវអស់ហើយមិនដឹងថាបីដាយើងពេញចិត្តយើងយ៉ាងណាសប្បាយប្រតិយ៉ាងណាទេបើសិនជាបីដាយើងសប្បាយប្រតិយើងគួសុំអីពីបីដាណោះអាម៉ាត់ខ្លះគេឲ្យយោបល់បបិទ្ធបរិជ្ជបត់បីដាព្រះអង្គសម្បូររាជសម្បត្តិទ្រព្យសម្បត្តិច្រើនណាស់ព្រះអង្គអាចសុំដំរីព្រះអង្គអាចសុំសេះព្រះអង្គអាចសុំស្រីស្អាតស្អាតនេះរៀបរាប់ណាញាតិញោមអាម៉ាត់នឹងប្រាប់អញ្ចឹងសុំស្រីស្អាតស្អាតព្រះអង្គអាចសុំរតន7ប្រការបានព្រះអង្គអាចសុំរាជសម្បត្តិក្រងរាជ7ថ្ងៃយេអញ្ចឹងទៅបានតែការរៀបរាប់នោះព្រះរាជបុត្រសុមនៈរៀងទេក៏សួរអាម៉ាត់មួយក្រុមទៀតមើលអាម៉ាត់បើបិតាយើងសັບបរិជ្ជហដតីពេលដែលយើងច្បាំងឈ្នះអញ្ចឹងយើងគួរចង់បានអីទៅណោះអាម៉ាត់មួយទៀតគេបន្លឺពាក្យថាបើពិតព្រះរាជបុត្របើសិនជាបិតាព្រះអង្គសັບបរិជ្ជហដតីថាសុំអីឲ្យបាននឹងមែនតាមខ្ញុំព្រះអង្គមិនគួរយកទេទ្រព្យសម្បត្តិមិនគួរយកទេដំរីសេះរតន7ប្រការរបស់ទាំងអស់ហ្នឹងមិនមែនជាទីប្រាថ្នាទេមានថ្ងៃណាក៏បានដែរហើយតែយើងចង់បានព្យាយាមនឹងបានតាមខ្ញុំព្រះអង្គចង់ឲ្យព្រះរាជបុត្រសូមការអនុញ្ញាតអំពីព្រះរាជបិតាសូមថ្វាយទានជាមួយនឹងព្រះពុទ្ធជាម្ចាស់បតមុត្រៈម្ដងលោកមើលព្រោះការសន្សំទ្រព្យគឺបុណ្យមិនអាចងាយបានសន្សំទេនេះអាមាត្យនឹងប្រាប់អញ្ចឹងញាតិញោមព្រោះអីសម្បត្តិដតីនឹងព្រះអង្គអាចបានតែចំពោះតែសម្បត្តិបុណ្យមួយមិនងាយសុំបានទេតែយោបល់របស់នេះឯងនឹងដូចល្អហើយអញ្ចឹងគួរនឹងយកគតិយកមកគិតបានបាទអាមាត្យមុនគ្មានប្រយោជន៍ទេឲ្យយោបល់ដូចអត់មានខ្លឹមសារសោះតាំងចិត្តឥឡូវទៅដល់បីដាសុំធ្វើបុណ្យទៅមកទៅដល់ចូលបង្គំគាល់ព្រះជាសុណន្តរាជទូលថាបបិទ្ធបិតាសត្រូវឆ្លៀនពៀនទឹកដីបត់បានបង្ក្រាបអស់ហើយខ្លោចខ្លាចអស់ហើយដកតបចេញអស់ហើយបិតាឮអញ្ចឹងសបាយប្រតិញាតិញោមឥឡូវបត់ឯងចង់បានអីបិតាឲ្យនឹងចង់បានអីទៅបត់ឯងចង់បានអីបិតានឹងឲ្យទៅបត់ឲ្យតែបត់នឹងចង់បានពេលនោះសុមនៈរាជកុមារទូលថាបបិទ្ធព្រះបិតាដ៏ចម្រើនទ្រព្យសម្បត្តិបុត្រអត់ចង់បានទេរាជសម្បត្តិបុត្រអត់ចង់បានទេបុត្រចង់សុំបិតាធ្វើទានរយៈពេលមួយត្រីមាសជាមួយនឹងម្ចាស់បងបតមុត្រៈដែលព្រះអង្គគង់នៅក្នុងទីអារាមសុំដើម្បីធ្វើបុណ្យរយៈពេល3ខែឲ្យតែបិតាព្រមប្រទានទ្រព្យសម្បត្តិដើម្បីឲ្យបុត្រធ្វើទានរយៈកាល3ខែពេលនោះណាញាតិញោមសោណន្តរាជលោកអត់ឲ្យទេញាតិញោមលោកថាមនាលបុត្របុត្រឯងសុំអីបិតាឲ្យតែបុត្រឯងសុំធ្វើបុណ្យ3ខែបិតាមិនឲ្យទេណាមួយមិនដឹងថាព្រះតីរបស់ព្រះពុទ្ធជាម្ចាស់លោកមានប្រតិយ៉ាងណាសុំធ្វើទានជាមួយនឹងពុទ្ធមិនដឹងថាលោកព្រមមិនព្រមឥឡូវអញ្ចេះបើបុត្រឯងបាននិមន្តព្រះសម្មាសម្ពុទ្ធបាន3ខែដើម្បីបុត្រធ្វើទានមែនបានបិតានឹងឲ្យ
បើសិនជាបុត្រឯងទៅដល់ពពុទ្ធតាទេតថាគតមិនព្រមទទួលការធ្វើទាន3ខែនឹងទេនោះបិតាមិនឲ្យទេណែបិតាសន្យាអញ្ចឹងទៅបានសុមនៈរាជកុមារចេញអំពីសំណាក់បិតាឆ្ពោះទៅកាន់សំណាក់ពពុទ្ធជាម្ចាស់ញាតិញោមពពុទ្ធជាម្ចាស់មានភិក្ខុសង្ឃចោមរោមជាបរិវារ100,000ព្រះអង្គណាញាតិញោមមួយសែនអង្គហ្នឹងគឺ100,000អង្គហើយមែនទេញាតិញោមមួយសែន100,000អញ្ចឹងអត់បើ100,000ណាអញ្ចឹងមានភិក្ខុសង្ឃ100,000អង្គនៅជាមួយព្រះអង្គជាបរិវារក្នុងការនោះសុមនៈរាជកុមារអត់បានសម្រាកទេញាតិញោមចេញអំពីសំណាក់បិតាឆ្ពោះទៅកាន់សំណាក់ពពុទ្ធជាម្ចាស់ដើម្បីសុំរតនាព្រះអង្គ3ខែហ្នឹងសុំប្រគេនទានធ្វើទានជាមួយចៃដន្យទៅដល់ពពុទ្ធជាម្ចាស់លោកយាងចូលប្រគន្ធកតទៅបានយាងចូលក្នុងបន្ទប់ប្រគន្ធកតបានទៅដល់ហួសពេលញាតិញោមហួសពេលដែលពពុទ្ធអាចជួបបានអញ្ចឹងព្រះអង្គនិមន្តចូលប្រគន្ធកតហើយទម្លាប់របស់ព្រះសម្មាសម្ពុទ្ធពេលដែលព្រះអង្គចូលក្នុងព្រះគន្ធកតគឺក្នុងបន្ទប់ហើយបរិស័ទណាណាក៏ដោយមិនហ៊ានចូលទៅជួបទេញាតិញោមទាល់តែអ្នកស្និទ្ធស្នាលទៅបានហ៊ានចូលទៅនិមន្តព្រះអង្គឲ្យមកជួបមិនងាយទេណាញាតិញោមទាល់តែអ្នកស្និទ្ធស្នាលតែបើមិនត្រូវពេលព្រះអង្គពងសោចង្ហាននេះទៅយើងអាចជួបបានដល់ពេលម៉ោងព្រះអង្គចូលព្រះសុគន្ធកតនឹងហើយមិនងាយដែរទេណាញាតិញោមព្រះគន្ធកតព្រះអង្គនឹងទៅដល់ហោះពេលញាតិញោមភិក្ខុសង្ឃទាំងឡាយឃើញចឹងសួរបរិជ្ជបុត្រយាងទៅណាហ្នឹងខ្ញុំកណាមកហ្នឹងមកចូលគាល់ព្រះសម្មាសម្ពុទ្ធចុះឥឡូវលោកម្ចាស់ព្រះអង្គយាងទៅណាហើយថាបបិទ្ធបរិជ្ជបុត្រដែរព្រះសម្មាសម្ពុទ្ធលោកយាងចូលព្រះគន្ធកតទៅហើយអោលោកម្ចាស់ហើយលោកម្ចាស់ត្រូវពេលដែលសត្រូវខ្លោបខ្លាចហើយមកសុំបិតាដើម្បីធ្វើទានឥឡូវនេះបិតាអនុញ្ញាតប៉ុន្តែសុំនិមន្តព្រះសិនបើព្រះបានទទួលទើបបានបិតាប្រតិទានទ្រព្យសម្បត្តិឥឡូវមកនេះមកទាំងហត់មកទាំងអស់កម្លាំងបែរជាអត់បានជួបពពុទ្ធផ្ទាល់ទៀតតើខ្ញុំព្រះអង្គអាចជួបព្រះអង្គបាននៅពេលណាក្នុងកាលនោះមានប្រធិរៈមួយព្រះអង្គព្រះនាមថាសុមនៈទេនាមដូចគ្នាសុមនៈរាជកុមារនិងសុមនៈទេឈ្មោះដូចគ្នាណាញាតិញោមសុមនៈទេនឹងឯងគឺជាពុទ្ធោបថាកៈបានន័យថាគឺជាពុទ្ធោបថាកៈផងជាពហូសោតផងជាអ្នកមានសតិផងជាអ្នកមានកតិផងជាអ្នកមានធីតិផងបកែលើវិខុទាំងឡាយតើជាអ្នកស្និទ្ធស្នាលជាមួយនឹងព្រះសម្មាសម្ពុទ្ធរកអ្នកណាមួយប្រដូចបានអត់មានសោះអត់មានអ្នកណាមួយប្រដូចបានទេពេលនោះឯងវិខុទាំងឡាយប្រាប់ថាឥឡូវមានតែពឹងពាក់ទៅសំណាក់លោកម្ចាស់សុមនៈទេទៅអាចនឹងពឹងពាក់បានបរិជ្ជបុត្រក៏និមន្តទៅកាន់សំណាក់សុមនៈទេសុមនៈទេនឹងឯងក្រោយពេលដែលបានស្ដាប់ឮបរិជ្ជបុត្រសុមនៈរាជកុមារបានពោលមកអញ្ចឹងឯងក៏ព្រមទទួលដើម្បីចូលទៅជួលគាល់ព្រះសម្មាសម្ពុទ្ធប៉ុន្តែអត់មានចូលទៅគោះទ្វារទេណាញាតិញោមអត់មានចូលទៅក្នុងបន្ទប់ព្រះអង្គគោះទ្វារទេគឺចូលទៅអបោកសិនអបោកសិនហើយតាំងចិត្តឲ្យញែកផែនដីដូចញែកទឹកអញ្ចឹងញែកផែនដីហ្នឹងផែនដីទុំដូចទឹកអញ្ចឹងចូលទៅក្នុងផែនដីផ្លុចបាត់ទៅទៅផុសកដាប្រគន្ធកតឯនោះញាតិញោមនៅមុខព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គសួរមនាលសុមនៈទេមានការអីហ្នឹងបើពិតព្រះអង្គដល់ចម្រើនព្រះរាជបុត្រសុមនៈរាជកុមារមានបំណងនឹងចូលគាល់ព្រះអង្គ
អស់កម្លាំងណាស់ព្រះអង្គតាមរៀបរាប់របស់ព្រះរាជបុត្រមកលះលហើយដៃជើងណាស់សូមតែជួលគាល់ព្រះសម្មាសម្ពុទ្ធជួបព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាមនីលសុមនៈតថាគតនឹងយាងទៅជួបសុមនៈរាជកុមារអញ្ចឹងបានទទួលតែយាងចេញមកហើយអាសនៈសម្រាប់ប្រពុតបើយើងគិតដល់និស័យតនៈអញ្ចឹងអញ្ចឹងសុមនៈទេនឹងលោកយកអាសនៈប្រពុតអាសនៈយកមកបានអត់ចេញតាមទ្វារដូចមុនទេគឺមកតាមផ្លូវដដែលផ្លូវដីត្រង់ណាមកតាមផ្លូវហ្នឹងដដែលខ្ញុំចូលក្នុងដីភ្លុចមកចេញមុខរាជបុត្រសុមនៈរាជកុមារសុមនៈរាជកុមារគ្រាន់តែឃើញហើយភាំងអារម្មណ៍អស់ញាតិញោមញោមភាំងអស់មនឹកស្មានទៅដល់ថ្នាក់ហ្នឹងញាតិញោមពីលោកម្ចាស់អង្គនេះអីក៏ប្រកែម្លេះណោះហើយអាចចូលជួបព្រះសម្មាសម្ពុទ្ធហើយហើយនិមន្តព្រះអង្គបានគិតទៅធ្វើយ៉ាងម៉េចស្និទ្ធស្នាលព្រះសម្មាសម្ពុទ្ធខ្លួនលោកហ្នឹងជាប្អូនបង្កើតមែនទេញាតិញោមរឿងហ្នឹងចឹងអត់មិញហ្នឹងអ្នកស្ដាប់រឿងសុមនៈរាជកុមារនឹងក្រែងប្អូនប្រុសបង្កើតរបស់ព្រះសម្មាសម្ពុទ្ធតែអញ្ចឹងឯងញោមឯងប៉ិនអត់ហ៊ានចូលគាល់ទេញាតិញោមមើលគិតទៅសុមនៈទេណោះលោកអ្នកបកែជាងស្និទ្ធស្នាលជាងគិតប្រាថ្នាល្អណាស់លោកម្ចាស់អង្គនេះគិតទៅបើសិនជាជាតិណាណាបានដូចលោកម្ចាស់អង្គនឹងមិនដឹងយ៉ាងណាទេនៅចិត្តព្រះហើយចង់ជួបព្រះថ្ងៃណាក៏បានម៉ោងណាក៏បានស្និទ្ធស្នាលជាមួយនឹងព្រះអង្គណាស់កាលនោះក្រាលអាសនៈហើយសុមនៈទេនឹងប្រាប់ទូលដល់សុមនៈរាជកុមារថាបបិទ្ធព្រះរាជបុត្រនេះពេលដល់ខ្លីខាងមុខនេះព្រះអង្គនឹងយាងមកដល់ហើយអញ្ចឹងកាលវេលានោះឯងក្រាលអាសនៈហើយព្រះសម្មាសម្ពុទ្ធព្រះអង្គយាងមកដល់នៅសាលាធម្មសភាហ្នឹងពេលដែលព្រះអង្គយាងមកដល់ព្រះរាជបុត្រសុមនៈរាជកុមារថ្វាយបង្គំដោយសេចក្តីគោរពហើយបានទូលថាផន្តេភកវីបបិទ្ធព្រះដ៏មានវិភាកដ៏ចម្រើនខ្ញុំព្រះអង្គនេះមកនេះគឺបំណងដើម្បីនឹងជួបព្រះអង្គសូមនិមន្តព្រះអង្គដើម្បីទទួលនៅភិក្ខាវេលាស្អែកនាព្រះនគររបស់ខ្ញុំព្រះអង្គតើព្រះអង្គអាចនិមន្តទៅបានទេព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ទទួលបបិទ្ធព្រះរាជបុត្រតថាគតនឹងនិមន្តទៅអញ្ចឹងព្រះអង្គសូមនិមន្តទៅជាមួយភិក្ខុសង្ឃទាំង100000ព្រះអង្គនឹងផងណាព្រះអង្គនិមន្តទៅ100000ព្រះអង្គនឹងខ្ញុំព្រះអង្គនឹងរៀបចំចាត់ចែងសម្រាប់ភិក្ខុសង្ឃ100000ព្រះអង្គនឹងទៅញាតិញោមមើលព្រះអង្គមួយឲ្យភិក្ខុសង្ឃ100000អង្គឲ្យរៀបចំកើតញាតិញោមមើលព្រះនគរមួយទាំងមូលញាតិញោមធ្វើទាននឹងក្នុងកាលនោះទៅបានព្រះសុមនៈរាជកុមារនឹងទូសួរព្រះសម្មាសម្ពុទ្ធបបិទ្ធព្រះអង្គអ្នកដែលស្និទ្ធស្នាលរបស់ព្រះអង្គគឺសុមនិតទេម្បាញ់មិញហ្នឹងធ្វើបុណ្យអីទៅព្រះអង្គហើយសន្សំបុណ្យអីទៅបានជាអ្នកស្និទ្ធស្នាលសម្បូរដោយរិទ្ធហើយអាចជួបព្រះសម្មាសម្ពុទ្ធចេះចាំច្រើនដូច្នេះតើសុមនិតទេនឹងលោកបំពេញបុណ្យអីទៅព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គប្រាប់ថាមនាលព្រះរាជបុត្រតាមពិតទៅសុមនិតទេនេះគឺកាលពីអតីតជាតិធ្លាប់បរិច្ចាគទានធ្វើទានធ្លាប់រក្សានៅឧបោសថធ្លាប់បំពេញនៅបុណ្យច្រើនដតីទៀតទើបបានសម្រេចក្នុងជាតិនេះ
ជាសុមនិតទេហើយជាពុទ្ធោបថាករបស់តថាគតនឹងផងគុំទុកក្នុងចិត្តណាញាតិញោមញោមអើយនឹងលោកគុំទុកក្នុងចិត្តតែចាំមើលណាឲ្យតែធ្វើបុណ្យប្រាថ្នាអញ្ចឹងតែមកគុំទុកក្នុងចិត្តដែរស្អែកឡើងព្រះអង្គនិមន្តទៅឆាន់នៅនឹងព្រះរាជវាំងញាតិញោមក្នុងទីដំណាក់របស់ព្រះរាជបុត្រសុមនិតរាជកុមារហ្នឹងពេលដែលលោកនិមន្តឆាន់ហើយឆាន់មួយថ្ងៃ2ថ្ងៃ3ថ្ងៃរហូត7ថ្ងៃ7ថ្ងៃទើបបានហ៊ានទូលព្រះសម្មាសម្ពុទ្ធថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គចង់និមន្តព្រះអង្គគង់ចាំព្រះវស្សាហើយខ្ញុំព្រះអង្គសន្យានឹងបំពេញទានរយៈពេល3ខែនេះឲ្យតែព្រះអង្គទទួលការនិមន្តរបស់ខ្ញុំព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គមានប្រពន្ធឯកាថាមនាលសុមនរីកុមារតថាគតនេះទទួលប៉ុន្តែតថាគតមិនមែននៅកន្លែងដែលមានសភាពអ៊ូអរដូច្នេះទេទៅទីណាដែលកន្លែងស្ងាត់ល្អប្រសើរសម្រាប់ភិក្ខុសង្ឃទាំងឡាយលោកធ្វើសមណធម៌ផងទើបបានតថាគតទទួលក្នុងការចាំព្រះវស្សារយៈពេល3ខែនោះអញ្ចឹងទៅព្រមទទួលប៉ុន្តែគួរនឹងធ្វើយ៉ាងម៉េចសន្យាជាមួយព្រះសម្មាសម្ពុទ្ធបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គនឹងធ្វើទីកន្លែងដែលខ្ញុំព្រះអង្គនិមន្តព្រះអង្គទៅនោះគឺជាទីកន្លែងដែលស្ងប់ស្ងាត់បំផុតអញ្ចឹងណាញាតិញោមចេញពីនឹងទៅគិតកន្លែងណាដែលស្ងាត់អញ្ចេះតាក់តងគេប្រស្រ័យតាក់តងគេសួរកន្លែងគេទៅមានកន្លែងបោះព្រាមម្នាក់កដុំពីម្នាក់អ្នកមានស្រុកស្រែពាក្យថាកដុំពីប្រែមកថាអ្នកមានជំនបត្តិញាតិញោមញោមបើយើងគេហៅសទ្ធិស្រុកស្រែប៉ុន្តែអត់ទេគេប្រើពាក្យកដុំពីគឺអ្នកមានស្រុកស្រែមានដោយកបីមានដោយគោមានដោយទ្រព្យសម្បត្តិលក់ពោតលក់អាលឹកលក់អីចឹងទៅមានអញ្ចឹងឯងគេហៅថាលោកកដុំពីកដុំពីហ្នឹងឈ្មោះថាសោភៈសោភៈផលតទេហ្នឹងអានតភៈណាញោមហើយសោដាក់សោតទេទៅសោភៈគាត់ឈ្មោះអញ្ចឹងឯងឈ្មោះសោភៈប៉ុណ្ដឹងមុខអមិចទេមិនដែលឃើញមុខទេចូលដល់សោភៈហ្នឹងចាប់តាំងពីនគរហង្សវតីទៅដល់ភូមិសោភៈទឹកដីរបស់សោភៈចម្ងាយដីចំនួន2000យោជន៍ញាតិញោមបើ2000យោជន៍ឆ្ងាយណាស់ញាតិញោមឯងឆ្ងាយមែនតែនទីកន្លែងនោះគឺជាទីកន្លែងស្ងប់ស្ងាត់ទឹកដីរបស់សោភៈហ្នឹងកដុំពីសោភៈហ្នឹងគឺសម្បូរទៅដោយទឹកដីមានហើយមានទឹកដីទៀតទៅបានយកមាសចំនួន1000កហបណៈមាសទៅទិញយកដីរបស់សោភៈហ្នឹងលំមអាចកសាងវត្តបានទិញសោភៈក្នុងតម្លៃចំនួន100000កហបណៈញាតិញោមតម្លៃហ្នឹងហើយក្នុងដី2000យោជន៍មួយយោជសង់សាលាប៉ុន1មួយយោជសង់សាលាប៉ុន1មួយយោជសង់សាលាប៉ុន1យើងគិតមើលសាលាប៉ុន1អស់1000កហបណៈសាលាប៉ុន1អស់1000កហបណៈអញ្ចឹងមួយយោជសង់សាលាប៉ុន1មួយយោជសង់សាលាប៉ុន1មួយយោជសង់សាលាប៉ុន1សាលាប៉ុនទាំងអស់សរុប2000សាលាប៉ុនញាតិញោមសម្រាប់យាងព្រះពីវត្តនេះរហូតទៅដល់កន្លែងដែលលោកកសាងសម្រាប់ធ្វើទានរយៈកាល3ខែជាវត្តមួយរបស់ទឹកដីដែលសោភៈបានលក់ឲ្យព្រះរាជបុត្រសុមនរាជកុមារហ្នឹងធ្វើឲ្យអស់ទូលបិតាបិតាបបិទ្ធប្របិតាដល់ចម្រើន
ខ្ញុំព្រះអង្គកសាងកន្លែងឲ្យស្អាតបាតប្រសើរហើយសូមឲ្យបិតាយាងទៅនិមន្តព្រះសម្មាសម្ពុទ្ធបតមុត្រៈផងដើម្បីឲ្យព្រះអង្គយាងមកកន្លែងបុត្រដែលបានកសាងហើយទូលបិតាអញ្ចឹងបិតាសួរមនាលបុត្របុត្រឯងបាននិមន្តព្រះហើយហ៎ថាបបិទ្ធប្របិតាដល់ចម្រើនបុត្របាននិមន្តឲ្យព្រះអង្គទទួលហើយតែឲ្យមានកន្លែងណាស្ងាត់ទៅព្រះអង្គយាងមកសម្រាប់ភិក្ខុសង្ឃបំពេញសាមណធម៌ផងឥឡូវបានហើយបិតាសូមបិតាបរិច្ចាគទ្រព្យសម្បត្តិចុះទៅខ្វល់អីឲ្យធ្វើឲ្យចាំបិតាបរិច្ចាគទ្រព្យញាតិញោមមកកន្លែងមកមកយោជមួយមកយោជមួយសាលាដំណាក់សាលាបុណ្យណាញាតិញោមហើយរហូតកសាងទិញដីទិញអីធ្វើទៀនឲ្យតែបិតាតនិមន្តព្រះបានឥឡូវបានអីតាឥឡូវសូមបិតានឹងយាងទៅអរតនីនិមន្តព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃចំនួន 100,000 អង្គមកចាំព្រះវស្សា3ខែបបិតាសុណន្តរាជនឹងទៅនិមន្តព្រះព្រះអង្គព្រមទទួលនិមន្តអញ្ចឹងក្នុងដំណើរព្រះអង្គញាតិញោមមួយយោជមួយយប់មួយយោជមួយយប់មួយយោជមួយយោជ16គីឡូចឹងមួយយោជព្រះអង្គត្រូវសម្រាកអស់មួយយប់ហើយកាលណាព្រះអង្គសម្រាកមួយយប់មានសាលាបុណ្យស្រាប់ដែលសុមនរិកុមារសាងសង់ហើយជាស្រេចសម្រាប់ព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃសាលាបុណ្យមួយមួយយប់សាលាបុណ្យមួយមួយយប់សាលាបុណ្យមួយឃើញញាតិញោមគិតទៅអស្ចារ្យញាតិញោមបំពេញទាននឹងគ្មានអ្នកណាធ្វើដូចញាតិញោមមើលអស្ចារ្យទេការបំពេញទាននឹងញាតិញោមបាទនិយាយអំពីសុមនរិកុមារឬតែព្រះសម្មាសម្ពុទ្ធនិមន្តយាងមកអំពីវត្តហើយចេញអំពីនគរក្នុងមួយយោជទៅទទួលមួយយោជមួយយោជកន្លែងមួយយប់មួយយោជកន្លែងមួយយប់ក្នុងយោជមួយមួយកន្លែងព្រះអង្គសំណាក់គង់មួយយប់មួយយប់ហើយនឹងព្រះអង្គសំណាក់នោះមានគ្រឿងបរិភោគឆាន់អត់មានខ្វះញាតិញោមតាមទៅបំពេញទានជាមួយអាមាត្យបរិវារកងទ័ពទាំងអស់ធ្វើទានមួយយោជមួយកន្លែងមួយយោជមួយកន្លែងរហូតដល់កន្លែងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រូវគង់ចាំព្រះវស្សាក្នុងកាលនោះច្រូតកាត់ទៅខ្លីក្នុងព្រះអធិកថាមโนរតពរណីលោកបច្ចៈថាអញ្ចេះទៅដល់កន្លែងនឹងហើយញាតិញោមម៉ែសុមនរាជកុមារនិងភរិយាព្រមទាំងបុត្រនិងពពួកញាតិតាំងចិត្តថាយើងមិនងាយបានធ្វើបុណ្យជាមួយព្រះទេឥឡូវរយៈកាល3ខែនេះតាំងចិត្តថានឹងរក្សានៅសិល10មិនឲ្យដាច់ញាតិញោមតាំងចិត្តទៅណាញាតិញោមរក្សានៅសិល10មិនឲ្យដាច់ហើយនីឃ្លាំងនីស្មៀននីចាត់ចែងទេយ្យទានសូមរក្សានៅតម្លៃដើម្បីទំនុកបម្រុងភិក្ខុសង្ឃឲ្យល្អនីឃ្លាំងចាត់ចែងទ្រព្យសម្បត្តិនីស្មៀនមើលទ្រព្យសម្បត្តិហើយអ្នកចាត់ចែងទេយ្យទានភិក្ខុសង្ឃចំនួន 100,000 អង្គរៀបចំឲ្យបានក្នុង3ខែនេះយើងលែងដឹងលែងឮហើយយើងរក្សានៅសិល10បំពេញនៅកុសលក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធរយៈកាល3ខែធ្វើញាតិញោមមើល3ខែធ្វើបានណាញាតិញោមល្អណាស់រយៈកាល3ខែសិលអត់ដាច់សោះសិល10នៅទាំង10ល្អពោរផងចម្រើននៅសេចក្តីល្អប៉ិនរាល់ពេលនៅ3ខែជាមួយព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃញាតិញោមមើលឃើញតែការស្និទ្ធស្នាលរបស់សុមនិតទេដែលជាពុទ្ធោបថាកៈរបស់ព្រះសម្មាសម្ពុទ្ធសុមនរិកុមារនឹងសម្លឹងតែមើលសុមនិតទេ
ចុះសោមនៈទេពេលដែលព្រះអង្គទ្រង់សង្ឃសោមនៈទេរៀបចំកន្លែងពុទ្ធសង្ឃពេលព្រះអង្គឆាន់សោមនៈទេរៀបចំចង្ហាន់ព្រះសម្មាសម្ពុទ្ធឆាន់ពេលព្រះអង្គស្រង់ទឹកសោមនៈទេរៀបចំទឹកសម្រាប់ព្រះសម្មាសម្ពុទ្ធស្រង់ទឹកពេលណាពេលណាឃើញតែសោមនៈទេនឹងឯងគឺជ្រះថ្លាញាតិញោមរាល់ពេលធ្វើទានសម្លឹងតែសោមនៈទេទេចង់បានដូចលោកសោមនៈរាជបុត្រនោះណាញាតិញោមតិចច្រឡំគ្នាចាស់រឿងហ្នឹងច្រឡំអត់ទេអត់ទេណាចឹងរាល់ពេលដែលធ្វើទានគាត់នឹងសម្លឹងមើលតែសុមនៈទេទេញាតិញោមរហូត3ខែ3ខែបាត់3ខែកន្លងមកចេញព្រះវស្សាវេលាដែលចេញព្រះវស្សាជ័យវរៈសម្រាប់ប្រគេនថ្វាយព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃចំនួន100000អង្គអត់ខ្វះមួយអង្គមួយមួយអង្គមួយមួយអង្គមួយញាតិញោមតើខ្វល់អីបីតាតើព្រមបរិច្ចាគទ្រព្យសម្បត្តិធ្វើទានទៅហើយណាញោមណោះហ្នឹងគឺជាធនោដើម្បីបត់ចង់បានអីបីតាឲ្យហ្នឹងឥឡូវចង់បានហើយចង់បានធ្វើទានចង់បានបរិច្ចាគទានហ្នឹងប្រឹងធ្វើទាំងបីតាហ្នឹងក៏ប្រឹងដែរមិនមែនបីតាអត់ប្រឹងទេញាតិញោមប្រឹងធ្វើដូចគ្នារហូតដល់ថ្ងៃឆ្លងចេញព្រះវស្សាហើយធ្វើទានជេរវរៈដល់ថ្ងៃទី7ក្រោយពេលដែលចេញព្រះវស្សាសុមនៈរាជៈកុមារតាំងសេចក្តីប្រាថ្នាចំពោះមុខព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ដោយបន្លឺនៅពាក្យវាចាដោយស្មោះត្រង់ថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានធ្វើសេចក្តីល្អ3ខែបានធ្វើទានជាមួយព្រះអង្គ3ខែបានធ្វើសេចក្តីល្អជាមួយភិក្ខុសង្ឃ3ខែការធ្វើទានរបស់ខ្ញុំព្រះអង្គច្រើនណាស់ខ្ញុំព្រះអង្គមិនបានប្រាថ្នាសម្បត្តិសួរទេមិនបានប្រាថ្នាសម្បត្តិព្រំទេក៏មិនបានប្រាថ្នាសម្បត្តិដែលកើតជាព្រះមហាក្សត្រកើតជាអ្នកមានស្ដុកស្ដម្ភអីដែរខ្ញុំព្រះអង្គសម្លឹងឃើញតែសុមនិតទេដែលជាពុទ្ធោបថាករបស់ព្រះអង្គសូមឲ្យខ្ញុំព្រះអង្គអំណាចនៃការធ្វើទាននេះកើតជាតិណាណាអនាគតជាតិរបស់ខ្ញុំព្រះអង្គកើតជាអ្នកស្និទ្ធស្នាលជាមួយព្រះសម្មាសម្ពុទ្ធជាអ្នកពុទ្ធោបថាកៈនៃព្រះសម្មាសម្ពុទ្ធជាពហុសោតនៅជាមួយព្រះសម្មាសម្ពុទ្ធជាអ្នកមានសតិនៅជាមួយព្រះសម្មាសម្ពុទ្ធជាអ្នកមានគតិនៅជាមួយព្រះសម្មាសម្ពុទ្ធនិងឲ្យជាអ្នកមាននៅធិតិនៅជាមួយព្រះសម្មាសម្ពុទ្ធសព្វសព្វកាលនៃអនាគតជាតិពេលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គប្រមាលមើលមកកាលអនាគតព្រះអង្គប្រមាលមើលណាមួយសែនកាប់មកដល់ផត់កាប់នេះព្រះអង្គប្រមាលមើលមកកាលអនាគតប្រមាលមើលទៅឃើញការប្រាថ្នារបស់សុមនៈរាជកុមារនឹងបានសម្រេចមែនអនាគតជាតិកាលបានសម្រេចនោះកើតជាព្រះអនន្តអនន្តហើយពុទ្ធព្រានសមណៈគោដមអ្នកជួលបុះទៅបានសម្រេចហើយនឹងទៅជាពុទ្ធោបថាកៈនឹងជាពហុសោតមែនសេចក្តីប្រាថ្នារបស់អ្នកនៅចំនួន100000កាប់ទៀតបានសម្រេចហើយឮអញ្ចឹងអណាស់ញោមហើយញោមអមែនទែនដូចបានស្អែកអញ្ចឹងណាញោមអញ្ចឹងបានន័យតាមក្នុងមួយកាប់មួយកាប់ច្រើនមិនអាចគណនាបានតែលោកសន្សំអាសែនកាប់សន្សំបុណ្យគ្រប់ជាតិតាំងពីនឹងមកគឺតាំងចិត្តជាតិណាណាសូមឲ្យកើតជាពុទ្ធោបថាកៈព្រះសម្មាសម្ពុទ្ធជាតិណាណាសូមឲ្យទៅជាពហុសោតជាតិណាណាសូមឲ្យមានសតិជាតិណាណាសូមឲ្យជាអ្នកស្និទ្ធស្នាលជាមួយព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់ជាតិអស់អាយុពីនឹងទៅទៅទេវលោកអស់ពីទេវលោកមកមនុស្សសលោកទេវលោកអត់ទៅប្រែតម្ដងណាសោះលែងទៅប្រែតលែងទៅនរកលែងទៅឋានអបាយភូមិហើយ
តែមុខយើងនេះសើមុខទៅនរុលន្ទុឯងណាញោមណាបើមុខអាត្មាអីហ្នឹងតើនៅទៅមកផងមិនដឹងទូអស់ហើយយើងអត់ដែលបានទៅឋានព្រំឋានប្រែតនេះយើងបានទៅប៉ុន្តែយើងមិនមែនទៅញឹកញាប់អត់ដែលតបាយភូមិដូចលោកឯណាលោកអត់ទៅទេតាំងពីបានជាកអំពីពុទ្ធមកពនាមបតមុតរៈលោកអត់ទៅឋានដល់ថោកទៀតឡើយរហូតដល់ជាតិចុងបញ្ចប់ណោះចេញពីនឹងទៅណោះទៅកើតនៅឯឋានតោះសិតឯណោះតរថ្ងៃដែលព្រះអង្គកើតកោឡាហលព្រះសម្មាសម្ពុទ្ធចោះចាប់បរិសន្ធិក្នុងផ្ទៃនៃនាងសិរិមហាមយាទេវីព្រះអានន្ទចោះមកចាប់កំណើតគេដែរញាតិញោមមើលចោះមកតណាល់គ្នាហ្នឹងឯងហើយប្រសូតជាមួយគ្នាក្នុងតកូលតែមួយហ្នឹងនគរតែមួយហ្នឹងបងប្អូនជាដូនមួយទៀតកូនអមិតតោតនៈអមិតតោតនៈហើយនឹងសុធោតនៈបងប្អូនបកើតញាតិញោមហើយតលអានន្ទកូនអមិតតោតនៈព្រះសម្មាសម្ពុទ្ធបុត្ររបស់សុធោតនៈតកូលតែមួយគ្នាហ្នឹងឯងបងប្អូនជាដូនមួយបាទកើតម៉ោងជាមួយគ្នាថ្ងៃជាមួយគ្នាតើពេលដែលចេញបោះបានសម្ដេចធរឥឡូវនេះយើងលើកឡើងទុកប៉ុណ្ណឹងសិនចុះមកអំពីទេវលោកមកវិញណាញោមណាស្លេះប៉ុណ្ណឹងចុះសូមអនុមោទនាបានហើយចប់ហើយដល់ម៉ោងប៉ុណ្ណឹងចុះនឹងស្លេះប្រវត្តិរបស់ព្រះអនន្តមហាសាវកទី33ណាញោមណាដែលមានអេតតកៈរហូតដល់ទៅ5លើសគេណាអេតតកៈទី1គឺផ្នែកខាងពហុសោតអេតតកៈទី2មានសតិអេតតកៈទី3មានកតិអេតតកៈទី4គឺធិតិអេតតកៈទី5គឺពុទ្ធោបថាកៈអញ្ចឹងខ្ញុំប្រកាសរណាអាត្មាភាពលើកឡើងសម្ដែងប៉ុណ្ណេះសន្មតថាស្លេះប៉ុណ្ណេះសិនលើខ្វះយ៉ាងណាសូមញាតិញោមទាំងអស់មេត្តាអធិស្ឋានអភ័យទោសដោយសេចក្តីអនុគ្រោះមុននឹងចប់ធរសូមប្រគេនបុណ្យលោកម្ចាស់គ្រប់អង្គជូនបុណ្យញាតិញោមទាំងអស់គ្នាសូមដើរតាមមាគ៌ានៃព្រះមហាសាវកដើម្បីទៅរកទីរំលត់ទុក្ខគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអយ៉ាងសង្កេពេអ្នកសមត្តាធរទេសនាសម្ដែងអំពីប្រវត្តិរបស់ព្រះមហាអនន្តសន្មតថាស្លេះប៉ុណ្ណេះសិនអេវັງសូមអនុមោទនានៈមោទស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោទស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោទស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមត្ថុរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកំបាំងកងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដល់ពង្គន់បំផុតនៅក្នុងលោកសូមក្រាបថ្វាយបង្គំនមស្ការចំពោះព្រះគ្រូចៅអធិការព្រះគ្រូសោតស្ដាំព្រះគ្រូសោតឆ្វេងព្រះធរណុធិរៈគ្រប់ព្រះអង្គដែលគង់ក្នុងទីអារាមវត្តជ្រៃឧត្តមដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ពុទ្ធពុទ្ធអំពីខ្ញុំព្រះករុណារោគាចេវន្តរាយាចឧបានាចេឧបតវាពុទ្ធាទិអនុភាវេណ
ដោយអនុភាពនៃកិរិយាតាំងបត់នមស្ការមានព្រះពុទ្ធធរតនៈជាដើមមកប៉ុណ្ណេះក៏សូមការពារចង្រៃនិងឧបទ្រពទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកប្រទេសប្រពន្ធចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃនិងឧបទ្រពទាំងឡាយទាំងពួងនោះសូមបោះវាជាចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅអិតោបរង្គធម្មំទេសិសាមិទិតិយំពីការប្ររព្ធធ្វើបទនមស្ការដល់សង្ខេបបែបផ្លៃមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាត្មាភាពនិងរតនានៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រគេនចែកជូនចំពោះប្រគល់ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនវិលារសៀលនេះគឺជារសៀលថ្ងៃអង្គារ10រោចខែពិសាខឆ្នាំរោងចត្វាស័កពុទ្ធសករាជ2556ត្រូវនៅថ្ងៃទី15ខែឧសភាឆ្នាំ2012កម្មវិធីបន្ទនេះគឺបានប្ររព្ធក្នុងទីអារាមវត្តសិរីមង្គលហៅជ្រៃឧត្តមឃុំក្រាំងតៃយ៉ងក្រាំងតៃយ៉ងស្រុកពីមចោខេត្តព្រៃវែងដោយម្ចាស់ទៀនវិធានផ្ដើមបន្ទគ្រប់រូបមានព្រះឧត្តមមេធិបភំវៃអនុគុណស្រុកលោកចតថននិងភរិយាមេឃុំក្រាំងតយ៉ងលោកឈិតបតបននិងភរិយាក្រុមប្រឹក្សាឃុំឧបាសកសួនងនឧបាសិកាមើលសុផលសាតហុយតហុយចឹងលោកគ្រូអើសារឿននិងភរិយាផ្សារតហុយលោកសុតប៉ែកនិងអ្នកស្រីសឹមរីភូមិតាបើតាប៉ាអបាសិកាសឹមថៃព្រមទាំងបងប្អូននិងក្មួយអំពៅព្រៃអបាសកខាន់ទួនណាព្រមទាំងបងប្អូននិងកូនចៅទួលសុខឧបាសកមាសភួងព្រមទាំងបុត្រទួលស្លានាមរបស់អ្នកចូលរួមដើមកែអូច្រើនរាប់មិនអស់បាច់រាប់ទេប៉ណ្ណឹងចុះហ្នឹងហើយអ្នកផ្ដើមប៉ណ្ណឹងចុះតើបើរាប់អាហ្នឹងហើយចប់ត្មមល្មមតែដល់ម៉ោងចប់ទាំងអស់គ្នាមានសទ្ធាជ្រះថ្លាផ្ដើមប្រពុតធ្វើពិធីបុណ្យការសាមគ្គីដើម្បីប្រមូលបច្ច័យកសាងនៅឧបដ្ឋានសាលាវត្តជ្រៃឧត្តមដើម្បីជាសេនាសនៈទីមួយសម្រាប់ពុទ្ធជនចំពោះសាសនាឥឡូវវេលាគ្រានេះខ្ញុំកណារអាត្មាភាព
បានទទួលការនិមន្តអំពីលោកម្ចាស់ដើមទានប្រធានផ្ដើមបុណ្យដើម្បីបានឱកាសសម្ដែងធម៌ទេសនាប្រគេនប្រគល់ម្ចាស់ជូនញាតិញោមបានស្ដាប់ពេលផ្លូវវិបាកខ្មែរចេះគិតចេះញាតិញោមគិតថាផ្លូវប៉ុណ្ណឹងវាមិនជាវិបាកអីទេផ្លូវដែលធ្លាប់លំបាកក្នុងសង្សារវដ្តនេះផ្លូវវិបាកច្រើនណាស់ទៅប្រែទៅនៅរੂអីផ្លូវពិបាកជាងនឹងច្រើនណាស់ណាញាតិញោមនេះយើងពិបាកតែយើងនៅអាចស្រួលយើងនៅអាចដើម្បីនឹងបានស្ដាប់ធម៌នៅអាចដើម្បីធ្វើបុណ្យបានតែផ្លូវដែលយើងដើរក្នុងសង្សារវដ្តនេះមានផ្លូវខ្លះយ៉ាប់មិនអាចរៀបរាប់បានដូចដើរផ្លូវទៅកាន់ប្រែតអីដើរផ្លូវមកដេរឆានអីដើរផ្លូវមកនរុអីមិនងាយទេណាញាតិញោមទៅមិនទៅថ្ងៃនឹងហើយ2ម៉ោងអីអញ្ចឹងទេទៅនោះរាប់រយឆ្នាំមនុស្សតម្រាំបានយើងត្រឡប់មកវិញយើងមិនបាច់មើលអីទេមើលតែប្រែតជាញាតិបបាទពុំវិសាមើលប្រមាណប្រពុតហើយប្រមាណពាន់ប្រមាណម៉ឺនឆ្នាំក្រាន់តែស៊ីបាយមុនលោកប៉ុណ្ណឹងសោះហ្នឹងទៅអស់រាប់ម៉ឺនឆ្នាំអស់ប្រពុតប្រមាណអង្គទៀត92កាប់ញាតិញោមនៅ92ផែនដីមិនតែស្រួលអីផ្លូវនឹងឯងគឺជាផ្លូវដែលពិបាកសម្រាប់យើងគ្រប់គ្នាជៀសវាងដែលរឿងផ្លូវប៉ុណ្ណឹង2ម៉ោងអីហ្នឹងអាចនៅធ្វើបុណ្យបានទៀតទេតានៅធ្វើសេចក្តីល្អបានទៀតប៉ុន្តែយ៉ាងណាយ៉ាងណាសូមកុំឲ្យយើងទៅផ្លូវនោះក៏លោកវាពិបាកណាស់ញាតិញោមណាដែលផ្លូវប្រែតផ្លូវនៅរੂផ្លូវដេរឆានផ្លូវអសូរកាយអាហ្នឹងពិបាកហើយហើយផ្លូវមួយទៀតផ្លូវមនុស្សផ្លូវស្រួលហើយអត់ដែរចូលវត្តរឹតតែពិបាកទៀតខ្លះផ្លូវស្រួលណាស់ញោមផ្លូវចូលវត្តផ្លូវស្រួលអាលោកប្រឹងប៉ុន្តែដែរចូលវត្តមកបានម្ដងដឹងថាលោកវត្តហ្នឹងមានប្រមាណអង្គផងអាហ្នឹងរឹតតែយ៉ាប់ទៅទៀតតែរឹតតែយ៉ាប់ជាងគេជាងឯងទៅទៀតអាផ្លូវស្រួលហើយផ្លូវល្អហើយផ្លូវស្អាតហើយផ្លូវត្រឹមត្រូវហើយលោកណាមកទេក៏ដោយមិនខ្ជិលមកស្ដាប់លោកទេអាហ្នឹងអញ្ចឹងក៏មានដែរណាញាតិញោមជឿដែរញាតិញោមជឿដែរមនុស្សយើងច្រើនណាស់ញាតិញោមដែលតាន់មានដៃមានជើងមានភ្នែកមានត្រចៀកមានច្រមុះមានដាតមានកាយមានចិត្តតែមិនសូវស្រឡាញ់កាយមិនសូវស្រឡាញ់ខ្លួនប្រាណខ្លួនឯងទេសុខចិត្តយកខ្លួនប្រានខ្លួនឯងនឹងទៅបណ្ដែតបណ្ដោយឲ្យពេលវេលាទំពាស៊ីនៅវ័យចាស់ម្ដងតិចម្ដងតិចឥឡូវនឹងទៅមុខហ្នឹងកាន់តែទៅមុខហ្នឹងយាយគ្មានពេលមកក្រោយទេតិចសង្ឃឹមតែឯងនឹងត្រឡប់មកសាថ្មីវិញមានផ្លូវទេញោមម៉ែអាស្មាអីហ្នឹងដើរទៅតិចតិចហ្នឹងញាតិញោមកាលពីឆ្នាំទៅក្មេងល្អោតទៅឥឡូវចាស់បន្តិចទេណាញោមទាំងអស់គ្នានឹងប្រព្រឹត្តទៅដូចគ្នាឥឡូវយើងធ្វើបុណ្យផ្កាកសាងឧបដ្ឋានសាលានឹងគឺជាគ្រឹះបុណ្យរបស់យើងຕົកមួយតើຕົកមួយຕົកសម្រាប់ចាយវាយនេះពេលខាងមុខទៀតຕົកសម្រាប់កលែងល្អរបស់យើងឲ្យហើយដោយនន្ទយៈឧបាសកនន្ទយៈឧបាសកកសាងវិហារទានជាសេនាសនៈ
វេលាដែលស្រោចទឹកតក្កណោតកៈលើពហុះរបស់ព្រះសម្មាសម្ពុទ្ធពេលនោះគឺវាមានផុសឯងនៅឯឋានតាវតឹងឯនោះទាំងដែលមនុស្សមិនទាន់ស្លាប់ញាតិញោមមនុស្សនៅចង្អុកនៅកំពុងធ្វើបន់នៅមនុស្សលោកនេះនៅដើរព្រៃអង្គុយនិយាយស្ដាប់គិតអីបានតែវាមាននោះវាមានស្រាប់នៅឯតាវតឹងឯនោះបរិវារទេវសទេវបុត្រអីមានស្រាប់អញ្ចឹងគួរអស្ចារ្យប៉ុណ្ណាទៅដែលយើងធ្វើសេនាសនៈហើយការពារទុកថ្ងៃក្រោយមកកុំឲ្យខ្វះខាតទីសេនាសនៈដែលយើងជួបប្រទះនៅក្នុងពេលបច្ចុប្បន្នជាតិនេះផ្ទះក៏ប្របាកផ្ទះត្រូវភ្លៀងទឹកលិចផ្ទះត្រូវប្របាករស់នៅប្របាកសម្រានមកពីយើងខ្វះផលសេនាសនៈរបស់យើងតើខ្វះផលសេនាសនៈរបស់យើងហើយតែគេមានផ្ទះល្អគេមានសន្តាគារ4 10គេមានផ្ទះ4 5ជាន់មានម៉ាស៊ីនត្រជាក់នៅមានកន្លែងល្អល្អមកអំពីគេធ្វើសេនាសនៈនឹងវាច្រើនគេធ្វើទុកណាញាតិញោមតើគេធ្វើទុកហើយគេចំកន្លែងប្រសើរកន្លែងល្អគេស្គាល់ទីក្រុងគេស្គាល់អីមកអំពីគេធ្វើបន់នឹងវាទុកហើយហើយគេមានផ្លូវគេល្អប្រិលខ្នល់កស៊ូស្អាតចេះជីះដល់ផ្ទះគេញាតិញោមតាមស្រុកស្រែជួនបាត់ហ្នឹងប៉ិនគេនៅជាប់ថ្នល់ជាតិទៅជីះទៅផ្លូវលំអីទៅទំនងមកដល់ផ្ទះគេហើយយើងមកផ្លូវនេះទៅផ្លូវយើងនេះមកអំពីថ្ងៃមុនយើងធ្វើបន់អាក្រក់ដែរមើលទៅយើងកុំបន្ទោសគេណាញាតិញោមមែនទេញោមញោមហើយមែនអត់យើងកុំបន្ទោសគេបន្ទោសកម្មខ្លួនឯងបែរជាមកកើតនៅកន្លែងផ្លូវពិបាកធ្វើដំណើរឃើញទេញាតិញោមអ្នកគេខ្លះគេកើតមកចំផ្លូវល្អខ្វះអីមកកណោនោះថ្មហ្នឹងមកផ្លូវហ្នឹងថ្ងៃហ្នឹងហ្នឹងក៏មិនមែនបានទេតាមនុស្សល្អទេបានទេតាធ្លាប់បំពេញអកុសលដែរបានមកចំភ្លៀងវេទនាម្សិលមួយថ្ងៃម្សិលមួយថ្ងៃមួយមិនព្រមភ្លៀងភ្លៀងថ្ងៃហ្នឹងនេះញាតិញោមអាហ្នឹងយើងបំពេញបាបជាមួយគ្នាមួយគណៈពេលអីចឹងទៅតែយើងបានបំពេញបុណ្យពេលដែលយើងមកស្ដាប់ធម៌លើឧបដ្ឋានសាលាវត្តជ្រៃឧត្តមហ្នឹងអាហ្នឹងយើងបានបំពេញបុណ្យបំពេញជាមួយគ្នាហើយយើងបានជួបគ្នាក្នុងសង្សារវត្តកាលពីមុនមកដល់មិនអញ្ចឹងយើងមិនទៅជួបមុខគ្នាអីណាញោមណោះណាញោមនិយាយទាំងអស់គ្នាណោះណាដោយសារយើងធ្លាប់បំពេញបុណ្យមកជាមួយគ្នាធ្លាប់ធ្វើសេចក្តីល្អមកជាមួយគ្នាហើយយើងធ្លាប់ប្រព្រឹត្តនៅកុសលធម៌ជាមួយគ្នាតែយើងមិនបានធ្វើឲ្យជាប់លាប់ជាមួយគ្នាបានយូរអញ្ចឹងទៅបានជួបគ្នាមួយខណៈទៅតាំងពីកើតមកទើបបានមកជួបគ្នាម្ដងហ្នឹងស្រុកហ្នឹងមែនទេញាតិញោមណាយើងបានធ្វើកុសលជាមួយគ្នាមួយខណៈឥឡូវយើងតាំងចិត្តកសាងសេនាសនៈទាននឹងណាញាតិញោមកបការកសាងនេះຕົករបស់យើងយើងមើលមនុស្សយើងណាញាតិញោមមើលសកម្មភាពបច្ចុប្បន្នបើយើងមិនបានគិតថាពុទ្ធសាសនានិយាយគៀកតែរឿងធ្វើបុណ្យពុទ្ធសាសនាគៀកតែរឿងកសាងពុទ្ធសាសនាគៀកពុទ្ធបរិស័ទតែរឿងគៀសលុយនឹងរឿងស្អីអាចារ្យក៏ដូចចៅវត្តិកាគិតតែពីលុយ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 នឹងស្អីតែបើយើងគិតវិធីឲ្យដល់មកញាតិញោមយើងមើលស្ថានភាពរបស់មនុស្សយើងមនុស្សខ្លះក្រក្រមែនទេណាញាតិញោមជឿអត់
ហើយមនុស្សខ្លះមានមែនទេណាជឿទេអ្នកខ្លះកើតក្រក្រអ្នកខ្លះកើតមកមានហើយខ្លះកើតមកស្អាតនោះស្អាតអ្នកខ្លះកើតមកអាក្រក់នោះអាក្រក់អ្នកខ្លះកើតមកវិកលវិការអ្នកខ្លះកើតមកជាត្រឹមត្រូវអ្នកខ្លះកើតមកឈួតប្រាំវាខុសគ្នាញាតិញោមគួរជួយគិតក្នុងនៃហ្នឹងខុសគ្នាអញ្ចឹងសង្សារវត្តហ្នឹងវាខុសគ្នាអញ្ចឹងឥឡូវយើងវិកលវិការអីក៏យើងមិនអាចវិកលវិការដែរព្រោះយើងមានពេលធ្វើបុណ្យហើយមានពេលធ្វើសេចក្តីល្អហើយរូតរះទៅញាតិញោមម៉ែញោមរូតរះទៅក្រៃលោរសៀលចិត្តយប់ទៅវាពិបាកណាស់ញោមឥឡូវនេះនៅទៅម៉ោង4ម៉ោង5ទេទៅថ្ងៃចិត្តកងភ្នំទេតែដល់លិចផ្លាប់បាត់ទៅក៏ណែពពីងពពើមពិបាកសោបជាតែនៅអាចដើរបាននៅអាចមើលបាននៅអាចធ្វើទៀនបាននៅពេលវេលាធ្វើបន់បានគួរណាស់ធ្វើឲ្យហើយទៅតែដល់ដេកក្រឹបពាក្យចាស់និយាយថាដេកក្រឹបអាថ្នោតតែដេកក្រឹបហើយក៏ណែទៅវត្តក៏មិនកើតស្ដាប់លោកទេតិចក៏ធ្ងន់ភ្នែកក៏មើលឃើញថ្មិញក៏យ៉ាប់សីសីក៏យ៉ាប់ក្បាលជង្គង់ក៏យ៉ាប់ចង្កេះក៏យ៉ាប់អាហ្នឹងដល់ពេលហើយដល់ពេលត្អូញអើយស្ដាយបន់ណាស់វៃលោកប៉ាឡោមកឲ្យដល់វត្តឯងគ្មានឃើញមុខលោកអាលីងណែដល់ពេលហ្នឹងតាំងត្អូញឥឡូវតន់ដើរបានតន់អញ្ជើញមកកើតតន់ធ្វើបន់កើតលះនៅសទ្ធាចិត្តជ្រះថ្លាលះនៅសេចក្តីកំណាញ់មច្ឆរិយៈរបស់ញាតិញោមដើម្បីបំពេញទានឬទេកុំឲ្យហួសពេលញាតិញោមណានឹងកុំឲ្យហួសពេលព្រោះដំណើរជីវិតរបស់យើងយូរសម្រាប់អ្នកដែលទន្ទឹងតែរង់ចាំប៉ុណ្ណោះតែឆាប់ណាស់សម្រាប់ដែលយើងមិនដែលទន្ទឹងរង់ចាំយើងមានរាល់ថ្ងៃញាតិញោមមិនដែលបានចាំលោកមកយូរថ្នាក់ដឹងអីមកផ្លែតមកផ្លែតយកបាត់ណាឥឡូវរៀងយូរបន្តិចដោយសារចាំលោកម៉ោង3ម៉ោង3កន្លះឥឡូវម៉ោង4មិនទាន់មកហើយជាបរំដឹងប្របាក់ផ្លូវអត់មិនទេលោកនោះហើយជាគិតអញ្ចឹងអូដឹងមកដល់ណាទេសួរព្រះអង្គសាមណេរថាមិនទៅណែនចិត្តដល់ណាចិត្តទេលោកគ្រូសួរម៉ែនគីឡូទៀតអត់ដឹងគីឡូផងដល់តែពេលមកផុតផ្លូវមកដល់តែផ្លូវថ្មីគេនោះដល់ផ្លូវថ្មីអាគិតទៀតណែបានបំពេញបន់ពីមុនមកបន្តិចមកចំអាកន្លែងគេធ្វើផ្លូវស្រួលបន្តិចណាញាតិយោមិនឃើញអាផ្លូវស្រួលនោះមែនទេផ្លូវអីហ្នឹងអាហ្នឹងទំនប់អីហ្នឹងអាហ្នឹងបានធ្វើបន់បន្តិចនឹកស្មានណាមិនទៅណែនតែយើងទៅមុខទៀតផ្លូវហ្នឹងស្រួលរហូតទេស្រួលរហូតគ្រូស្រួលរហូតធូរបន្តិចឬស្រួលរហូតបន្តិចប្របាក់បន្តិចលោកគ្រូអាទៅបត់ចូលវត្តនឹងប្របាក់បន្តិចប្រសពថាទៀតមានអីចូលមកប្របាក់បន្តិចរបស់លោកមែនចាអញ្ចឹងអាហ្នឹងយើងគិតពិចារណាក្នុងបញ្ហាហ្នឹងដែលយើងទន្ទឹងពេលវេលាយូរណាស់តែបើយើងមិនទន្ទឹងទេឆាប់ទេឆាប់ដល់ទេឥឡូវយើងដែលមិនបានទន្ទឹងយូរហើយភ្លេចបើកញាតិញោមមើលគេថាបើកថ្មិចបើកថ្មិចបើកថ្មិចបើកផ្លិចខ្លួនមកផ្លែតជារៀងរបៀបជ្រៀតជ្រែកសង្ខារផ្លិចមុខផ្លិចក្រោយខ្សោយចាំងធម្មតាកាយរូបសង្ខារផ្ដល់សញ្ញា5រោសៀលជីវិតចិត្តអស់សដងគុណគ្មានផ្លូវកិច្ចផុតរួចរត់ពីស្លាប់
ក្នុងនាមអ្នកដើរបើមិនប្រញាប់ក្តីស្លាប់មកដល់សល់អីអានបានយល់ហើយអើញោមស្លាប់មកដល់បានអីអានអត់អីអានទេអញ្ចឹងតើគិតមើលណាញោមណាខ្មែរនឹងចង់សំដែងធរបតបន្តិចឥឡូវមានធរតព្រោះធរស្លេះយប់មិញឥឡូវទេធរតយមមានសំដែងនៅស្រុកព្រៃកបាស់ខុំតាំងយ៉ាបខេត្តតាកែវនោះគឺសំដែងធរស្លេះឥឡូវចង់បតនៅខាងខុំក្រាំងតាយ៉ងស្រុកពីមចរខេត្តព្រៃវែងសំដែងប្រវត្តិព្រះមហាសាវកក្នុងប្រវត្តិមហាសាវកទាំង80ព្រះអង្គក្នុងអង្គទី33អញ្ចឹងសំដែងតាំងពីអង្គទី1ឥឡូវនេះដល់អង្គទី33ហើយអង្គទី33នេះព្រះនាមថាព្រះអានន្ទព្រះអានន្ទនេះអេតតគៈរបស់លោកច្រើនណាស់មានអេតតគៈ5ផ្នែកផ្នែកទី1កំពូលលើភិក្ខុទាំងឡាយខាងពហុសោតចេះចាំចេះច្រើនប្រកែណាស់ញាតិញោមទេសនាហើយព្រះអង្គសំដែងធម៌ចប់អានន្ទអាចចាំវិញបានហើយញោមឥឡូវថ្មាទេសចប់សួរញោមទៅអាចភ្លេចវិញបានតើអានន្ទដូចគ្នាដែរទេញាតិញោមគាត់ថាដូចភ្លេចគេដូចចាំដែរអានន្ទចាំបានទាំងអស់ញោមភ្លេចបានទាំងអស់ណាញោមណាតើព្រះអានន្ទមានអេតតគៈកំពូលលើវិខុទាំងឡាយផ្នែកខាងពហុសោតទី2អេតតគៈកំពូលលើវិខុទាំងឡាយផ្នែកខាងមានសតិទី3កំពូលលើវិខុទាំងឡាយផ្នែកខាងមានកតិទី4កំពូលលើវិខុទាំងឡាយផ្នែកខាងមានធីតិទី5កំពូលលើវិខុទាំងឡាយផ្នែកខាងពុទ្ធោបថាកៈអ្នកបម្រើព្រះអង្គនៅស្និទ្ធស្នាលជាមួយព្រះអង្គជាងវិខុដតីដតីញាតិញោមចឹងប្រវត្តិរបស់លោកសំដែងយកនិញដល់បារមីរបស់លោកដែលសន្សំហើយគឺចេញចាស់អំពីពុទ្ធជាម្ចាស់ពនាមបតមុត្តរៈដែលផ្សងដែលប្រាថ្នាសូមឲ្យកើតជាតិណាណាបានជាអ្នកស្និទ្ធស្នាលបម្រើគាល់ព្រះអង្គដូចជាព្រះសុមនត្ថេដែលជាពធោបថាកៈរបស់ពុទ្ធបតមុត្តរៈចង់បានណាស់បានប្រាថ្នានឹងរហូតបំពេញបុណ្យទៅកាន់ទេវលោកណោតើកើតនៅឯឋានតោះសិតឯណោះញាតិញោមមនុស្សទេវតាមនុស្សទេវតាតើតែប្រជាចងក្រោយទៅឯឋានតោះសិតចុះមកចាប់កំណើតនៅនឹងនគរកបិលវត្ថុបុរីជាបុត្ររបស់អមិតតោតនៈអមិតតោតនៈនិងសុខោតនៈជាបងប្អូនបង្កើតព្រះបាទសិរីសុខោតនៈជាបិតារបស់ព្រះបរមអ្នកសមាសម្ពុទ្ធធ្លាប់ស្គាល់ហើយញាតិញោមធ្លាប់ឮលោកទេអត់អមិតតោតនៈជាបងប្អូនរបស់សិរីសុខោតនៈអញ្ចឹងព្រះអានន្ទជាបុត្ររបស់អមិតតោតនៈឃើញទេតែជាបុត្ររបស់អមិតតោតនៈពេលដែលមកចាប់កំណើតប្រសូតចេញចាក់តៃបានចេញទៅសាងបព្វជាក្នុងគ្រាដែលព្រះសមាសម្ពុទ្ធយាងមកដល់នេះទឹកដីរបស់ក្រុងកបិលវត្ថុបុរីកាលនោះបរិស័ទទាំងឡាយជាពិសេសក្រុមញាតរបស់ព្រះអង្គព្រះអង្គបានសម្ដែងធម៌ព្រះអង្គបានសម្ដែងធម៌បង្រួបបង្រួមការវិវាទលើកឡើងទាស់គ្នាពីរវាងញាតនិងញាតឲ្យត្រូវគ្នាហើយបរិស័ទត្រូវជាញាតរបស់ព្រះអង្គខ្លះចេញបួសតាមព្រះ
សំដីដែលខ្សាច់6ព្រះអង្គហ្នឹងក៏បួសតំណាលជាមួយគ្នានឹងព្រះអនន្តក្នុងនោះមានព្រះអនុរុទ្ធព្រះអនន្តព្រះភង្គុព្រះកបិលៈព្រះទេវទត្តហើយនឹងព្រះអនន្តនឹងផងហើយនឹងអបាលិតើនឹងផត្តយៈឃើញទេផត្តយៈអនុរុទ្ធអនន្តភង្គុកបិលៈទេវទត្តរួមទាំងអស់7អ្នកទាំងអបាលិគឺជានីភួងសាមីលាជាអ្នកបម្រើគាល់បម្រើនៃខ្សាច់6អង្គនឹងទៅបួសតំណាលគ្នាទៅតើតែទៅបួសតំណាលគ្នាញាតិញោមពុទ្ធបរិស័ទព្រះសម្មាសម្ពុទ្ធនេះញាតិញោមក្នុងបឋមពោធិកាលចំនួន20ព្រះវស្សាអញ្ចឹងព្រះអង្គក៏ភ្នោះ45ព្រះវស្សាព្រោះព្រះអង្គសាងភ្នោះក្នុងបច្ចុប្បន្នប្រមាណញាតិញោម29មែនទេហើយញោមនៅខាងមុខនឹងមិនទេប្រមាណទៅលោកឯងទេទៅណាបាទបច្ចុប្បន្នលោក29ធ្វើតុករៈកិរិយាអស់ប្រមាណវស្សា6អស់6ព្រះវស្សា29បូកនឹង6 35អញ្ចឹងក្នុងបច្ចុប្បន្ន35ព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណអញ្ចឹងសរុបវស្សាពី35ទៅដល់8គុណស្មើនឹង45ព្រះវស្សាអញ្ចឹងព្រះអង្គបានត្រាស់ដឹងចំនួន20ព្រះវស្សាញាតិញោម20ព្រះវស្សាហ្នឹងព្រះអង្គរកពុទ្ធបដ្ឋាកៈបានន័យទៅរកអ្នកគាល់បម្រើព្រះអង្គឲ្យជាក់លាក់មួយអត់បានទេញាតិញោមអត់ប្រកាសតែអត់កំណត់បានអនន្តក៏អត់ទាន់មានញាតិញោមអនន្តទៅតែសាងភ្នោះអញ្ចឹងទៅសាវករបស់ព្រះអង្គដូចជាមេកយៈមេកយៈក៏ធ្លាប់ជាពុទ្ធបដ្ឋាករបស់ព្រះអង្គឧបដ្ឋាកៈទំនុកបម្រុងព្រះអង្គបម្រើព្រះអង្គនិកៈសមីលៈបធេរៈនិកៈសមីលៈក៏ជាពុទ្ធបដ្ឋាករបស់ព្រះអង្គតបធេរៈសាកតៈក៏ជាពុទ្ធបដ្ឋាករបស់ព្រះសម្មាសម្ពុទ្ធបធេរៈចន្ទៈចន្ទៈនោះក៏ជាពុទ្ធបដ្ឋាករបស់ព្រះសម្មាសម្ពុទ្ធបធេរៈរិទ្ធៈរិទ្ធៈក៏ជាពុទ្ធបដ្ឋាករបស់ព្រះសម្មាសម្ពុទ្ធបធេរៈសុនិកខតៈសនិកខតៈនោះក៏ជាពុទ្ធបដ្ឋាករបស់ព្រះសម្មាសម្ពុទ្ធហើយបធេរៈនីកេតៈនីកេតៈឯនោះក៏ជាពុទ្ធបដ្ឋាករបស់ព្រះសម្មាសម្ពុទ្ធច្រើនណាស់រោគប្រកបមួយណាអត់ទាន់បានទេតើមិនទាន់មានអនន្តទេណាញាតិញោមនៅបម្រើជាពុទ្ធបដ្ឋាករបស់ព្រះអង្គម្ដងម្នាក់ម្ដងម្នាក់អត់ទាន់ប្រកាសថាអង្គណាទេអស់20ព្រះវស្សាណែក្នុងគ្រាមួយនិកៈសមីលៈថេនិកៈសមីលៈថេហ្នឹងលោកនិមន្តទៅជាមួយព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ហ្នឹងក៏ជាពុទ្ធបដ្ឋាករបស់ព្រះអង្គដែរនិមន្តទៅជាមួយព្រះអង្គទៅទៅដល់ផ្លូវបែកជា2ផ្លូវបែកជា2ប្រគេនបាទនឹងចៃវរដល់ព្រះសម្មាសម្ពុទ្ធថាបើពិតព្រះអង្គសូមព្រះអង្គនិមន្តទៅផ្លូវនេះចុះខ្ញុំព្រះអង្គនឹងនិមន្តមកផ្លូវនេះដើម្បីបំពេញនៅសមណធម៌ទៅនឹងទៅចោលព្រះអង្គហើយប្រាថ្នាឲ្យព្រះអង្គនិមន្តទៅបើជាពុទ្ធោបថាកៈពិតប្រកបលោកអត់និមន្តទៅទេសុខចិត្តតាមព្រះអង្គរហូតប៉ុន្តែលោកមានអីថ្វាយបាទនឹងចៃវរទៅ
និកៈសមាលធេហ្នឹងលោកនិមន្តទៅផ្លូវម្ខាងទៅព្រះសម្មាសម្ពុទ្ធព្រះអង្គឃាត់មនាលនិកៈសមាលធេចូលអ្នកកុំទៅផ្លូវហ្នឹងអីមកជាមួយតថាគតមកអតេព្រះអង្គខ្ញុំព្រះអង្គទៅហាមឃាត់ក៏នៅតែមិនស្ដាប់ទៅទៅត្រូវចោលពួកចោលនឹងបៀតបៀនចំពោះព្រះនិកៈសមាលធេហ្នឹងវាររហូតបែកបសៃស័កហោឈាមពេញខ្លួនទាំងអស់ញាតិញោមចោលណាចាប់វាវិធិរៈហ្នឹងហោឈាមពេញខ្លួនទាំងអស់នឹកស្មានទៅវិធិរៈហ្នឹងសម្បូរលុយនោះសម្បូរមាសប្រាក់នោះតាមពិតទៅមានតបាតមានជ័យវតរោអីបានមានតបានរត់ម៉ូតូឌុបណាសម័យព្រះលក់តគួនលក់កឆែនដឹងតលក់ស្រុកណាចោលចាប់ប្លន់អត់លុយអត់កាក់វាវិធិរៈរហូតបែកឈាមពេញបសៃស័កត្រឡប់មកវិញមកកាន់សំណាក់ព្រះសម្មាសម្ពុទ្ធទូលព្រះអង្គរៀបរាប់រឿងហ្នឹងទៅព្រះអង្គថាឃើញទេតថាគតថាកុំឲ្យទៅតែឲ្យទៅអន្តរាយហើយនឹងសារបញ្ជាក់ថាពុទ្ធោបថាករបស់ព្រះអង្គអត់ជាក់លាក់មួយឃើញទេញាតិញោមថ្ងៃមួយព្រះអង្គញៀងទៅជាមួយនឹងមេខយៈទេក៏ជាពុទ្ធោបថាករបស់ព្រះអង្គដែរនិមន្តទៅកាន់ចន្ទក្រៀមបាជ័យវង្សាទាយិកវ័នឈ្មោះវែងនិមន្តទៅនឹងញាតិញោមនិមន្តទៅជាមួយនឹងព្រះមេខយៈមេខយៈដល់ពកណាផ្លូវផ្លូវបែកជា2ប្រគេនជីវរប្រគេនបាតព្រះដែរតែខ្ញុំព្រះអង្គតាមផ្លូវនេះព្រះអង្គសូមនិមន្តទៅផ្លូវនោះចុះទុកព្រះអង្គឲ្យនិមន្តទៅម្ដងឯងទៀតទៅដល់អន្តរាយកើតមានឡើងដោយច្រាំងនៃសមុទ្រច្រាំងនៃទន្លេនឹងបាក់ទៅរកកន្លែងសមណៈធម៌ឃើញវេទនាផងអីផងត្រឡប់មកគាល់ព្រះសម្មាសម្ពុទ្ធវិញព្រះអង្គត្រាស់ថាឃើញទេថាកុំទៅតថាគតហាមហើយអញ្ចឹងសារបញ្ជាក់ថាក្នុងអត្តន័យនោះរកពុទ្ធោបថាករបស់ព្រះអង្គអត់ប្រកបណាញាតិញោមញោមអត់រកប្រកបឃើញជាក់លាក់ឃើញញាតិញោមអស់20ព្រះវស្សាក្នុងបឋមពោធិកាល20ព្រះវស្សាបាត់ញាតិញោមមើលដូរមករហូតពុទ្ធោបថាករបស់ព្រះអង្គជាអ្នកគាល់បម្រើព្រះអង្គជាអ្នកនៅស្និទ្ធស្នាលជាមួយព្រះអង្គថ្ងៃមួយព្រះដ៏មានពភាកព្រះអង្គគង់ក្នុងអារាមព្រះចេតពុនព្រះអង្គគង់ក្នុងអារាមនៃព្រះចេតពុនហើយព្រះអង្គទ្រង់ត្រាស់ជាមួយនឹងព្រះសារីបុត្រមនាលសារីបុត្រតថាគតនេះរហូតមកដល់ពេលនេះហើយរាល់អ្នកដែលនៅជិតស្និទ្ធគាល់បម្រើតថាគតគ្រប់ពេលគ្រប់វេលាមិនឃើញទេនិកៈសមាលធេក៏មិនជាក់លាក់មេខយៈក៏មិនជាក់លាក់រិយធៈក៏មិនជាក់លាក់និកិតៈក៏មិនជាក់លាក់សាកតៈក៏មិនជាក់លាក់ចន្ទៈក៏មិនជាក់លាក់ក្នុងកាលដែលព្រះអង្គមានព្រះពុទ្ធដីកានោះព្រះសារីបុត្រមានព្រះធរៈដីកាទូលព្រះសម្មាសម្ពុទ្ធថាបពិត្រព្រះអង្គឥឡូវសូមព្រះអង្គចាប់ទទួលខ្ញុំព្រះអង្គធ្វើជាពុទ្ធោបថាករបស់ព្រះអង្គផងសារីបុត្រនឹងព្រមទទួលណាញាតិញោមអញ្ចឹងព្រះសារីបុត្រនេះសូមព្រះអង្គតែខ្ញុំព្រះអង្គសូមធ្វើជាឧបថាកឬពុទ្ធោបថាករបស់ព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាមនាសារីបុត្រអ្នកមិនមែនជាពុទ្ធោបថាករបស់តថាគតទេអ្នកត្រូវការណេះច្រើនណេះដើម្បីជួយធ្វើដំណើរទៅការផ្សព្វផ្សាយពធផ្សព្វផ្សាយសាសនា
ការសម្ដែងធម៌របស់សារីបុត្រក៏មានសក្តានុពលមានសុពលភាពបរិស័ទទាំងឡាយអាចស្ដាប់បានអស់ពីតថាគតទៅគឺសារីបុត្រឯងហ្នឹងគឺជាមេតបនៃធម៌ចឹងហើយបានហៅនាមលោកថាព្រះធម្មសេនាបតីសារីបុត្រនោះគឺជាសេនារបស់ព្រះសម្មាសម្ពុទ្ធបានន័យថាជាមេតបធម៌ព្រះអង្គគឺជាបរិជាធម៌អញ្ចឹងព្រះអង្គអត់ទទួលទេភិក្ខុសង្ឃទាំងឡាយហ្នឹងមកសូមអះអាងខ្លួនឯងសូមព្រះអង្គខ្ញុំព្រះអង្គសូមធ្វើជាពធពថាករបស់ព្រះអង្គច្រើនអង្គណាស់អត់ទទួលបានញាតិញោមដោយសារអីព្រះអង្គទ្រង់ជ្រាបថាមិនមែនជាឧបនិស្ស័យដែលសន្សំពីអតីតដើម្បីបំណងនឹងធ្វើជាពធពថាករបស់តថាគតទេកាលនោះព្រះអនន្តទើបតែសាងប្រភ្នោះជាមួយនឹងស្ដេចទាំង6អង្គ7អង្គជាមួយនឹងឧបលីអនន្តអង្គុយស្ងៀមញាតិញោមនៅស្ងៀមព្រះភិក្ខុព្រះអរហន្តទាំងឡាយឡើងទៅសូមព្រះអង្គធ្វើជាពធពថាកៈនៅគាល់បម្រើព្រះអង្គអនន្តអត់ទៅអង្គទេញាតិញោមអង្គុយស្ងៀមអត់បានសម្ដែងអីនោះសម្ដែងបាសោតាស្ដាប់ពីព្រះបុណមន្តានីបុត្រនោះមានបានសម្ដែងអីអត់បានសម្ដែងសោះទៅបានភិក្ខុទាំងឡាយគេតំណាលនិយាយរឿងហ្នឹងប្រាប់អនន្តមនីលអនន្តហេតុអីក៏មិនទៅសុំព្រះអង្គេទៅធ្វើជាពធពថាករបស់ព្រះអង្គទៅព្រះអនន្តបបិទ្ធលោកម្ចាស់ដល់ចម្រើនណាខ្ញុំព្រះករុណាមិនអាចធ្វើបានទេព្រោះលោកម្ចាស់ទាំងឡាយសុទ្ធតែជាអ្នកកំពូលរិទ្ធជាអ្នកសម្ដែងធម៌ជាព្រះអរិយបុគ្គលផងក៏បម្រើព្រះអង្គមិនបានល្អណាមួយធ្វើមិនកើតទេកើតកើតក៏ដោយទៅសុំព្រះទៅក៏អនន្តព្រមទៅទៅសុំព្រះទៅក្រោកឡើងទៅទៅក្បែរព្រះដ៏មានឫទ្ធិហើយថាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គសុំខ្លួនដើម្បីធ្វើជាពុទ្ធបថាកៈជាអ្នកគាល់បម្រើព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាមនាលអនន្តអ្នកឯងបម្រើតថាគតប្រមាណឆ្នាំបបិទ្ធព្រះអង្គដរាបណាព្រះអង្គមានគង់ធរមាននៅខ្ញុំព្រះអង្គនឹងមានការគាល់បម្រើព្រះអង្គដរាបនោះដែរប៉ុន្តែព្រះអង្គមុននឹងខ្ញុំព្រះអង្គទទួលធ្វើជាពធពថាករបស់ព្រះអង្គខ្ញុំព្រះអង្គសូមសនំពរ8ប្រការញោមចាំស្ដាប់សនំពររបស់ព្រះអនន្តសនំពរទី1សូមព្រះអង្គកុំឲ្យជ័យវរៈដែលកិហបតីបានថ្វាយព្រះអង្គហើយឲ្យមកខ្ញុំព្រះអង្គប្រើឲ្យសោះសនំពររបស់លោកអញ្ចឹងបានតែជ័យវរៈណាប៉និតដែលកិហបតីណាបានថ្វាយព្រះអង្គហើយព្រះអង្គសល់ឬក៏ព្រះអង្គមិនប្រើអីមិនបាច់ព្រះអង្គយកមកប្រគេនខ្ញុំព្រះអង្គទេយកមកឲ្យខ្ញុំព្រះអង្គប្រើទេកម្លាំងពាក្យនៃពុទ្ធបរិស័ទពាក្យនៃភិក្ខុសង្ឃទាំងឡាយដែលលើកឡើងថាអីអង្គដែលស្និទ្ធស្នាលជាមួយព្រះគេប្រគិនអីដល់អនន្តគេប្រគិនអីដល់អនន្តអញ្ចឹងកុំឲ្យមានពាក្យនឹងឡើងអញ្ចឹងខ្ញុំព្រះអង្គសូមសនំពរឲ្យតែកហបតីណាប្រគិនត្រៃជីវរមកសូមព្រះអង្គកុំប្រគិនមកខ្ញុំព្រះអង្គអីទី2សូមព្រះអង្គកុំប្រទានបណ្ឌបាដល់ប្រណិតឆ្ងាញ់ឆ្ងាញ់រសល្អល្អដល់ខ្ញុំព្រះអង្គអីអានឹងអនន្តអត់ឲ្យប្រគេនបើអត់ឆ្ងាញ់បានឲ្យប្រគេនណាញាតិញោមអត់ប្រណិតបានឲ្យប្រគេន
ប៉ុន្តែបើតារបស់ណាប៉និតមែនទេអានន្តសុំព្រះថាសុំព្រះអង្គទោះបីជាយ៉ាងណាក៏ដោយព្រះអង្គបាច់ប្រគេនមកខ្ញុំកណាទេខ្ញុំព្រះអង្គទេខ្ញុំព្រះអង្គអត់ទទួលទេដល់ប្រការទី3កុំឲ្យខ្ញុំព្រះអង្គរស់នៅជាមួយនឹងព្រះអង្គក្នុងព្រះកណ្ដកត់ជាមួយគ្នាគាត់បម្រើបាននៅទីណាបានកន្លែងណាបានតែពេលដែលព្រះអង្គនៅក្នុងព្រះកណ្ដកត់ខ្ញុំព្រះអង្គមិនអាចទៅរស់នៅក្នុងព្រះកណ្ដកត់ជាមួយព្រះអង្គបានទេខ្ញុំព្រះអង្គសុខចិត្តនៅក្រៅព្រះកណ្ដកត់នៅកត់ដតីប៉ុន្តែមិននៅក្នុងព្រះកណ្ដកត់ជាមួយនឹងព្រះអង្គទេប្រការទី4សូមព្រះអង្គកុំនាំខ្ញុំព្រះអង្គទៅក្នុងទីណាដែលគេនិមន្តបានន័យថាបើសិនជាទីនោះកន្លែងនោះដែលគេនិមន្តព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់អញ្ចឹងព្រះអានន្ទនឹងសុំថាមិនបាច់ឲ្យព្រះអង្គនិមន្តនាំខ្ញុំព្រះអង្គទៅទេបើសិនជាគេនិមន្តខ្ញុំព្រះអង្គដែរបានទៅបានបាននិមន្តទៅព្រះអង្គទេអានន្ទអត់និមន្តទេខ្ញុំព្រះអង្គអត់ទៅទេតើកុំឲ្យថាអីនិមន្តទៅព្រះអានន្ទមកដែរអីអត់និមន្តសោះជាមកគេដែរអាហ្នឹងដូចគេលើកពាក្យថានិមន្តទៅចៅអធិការគ្រូសោតមកដែរអាហ្នឹងអញ្ចឹងណាញាតិញោមតើអញ្ចឹងបើថាបើគេយាងព្រះទៅអញ្ចឹងសូមព្រះអង្គមិនបាច់ឲ្យខ្ញុំព្រះអង្គទៅជាមួយទេតែបើគេថាឥឡូវយាងទាំងព្រះផងហើយនិមន្តទាំងព្រះអានន្ទទៅផងប៉ិនជាទូទៅគឺគេមកនិមន្តគឺគេនិមន្តព្រះអង្គហើយគឺអានន្ទណែញាតិញោមសូមតែនិមន្តបានតែបានអញ្ចឹងដែរកាលណាអត់ឃើញព្រះឃើញអានន្ទសួរដោយកាលព្រះអង្គបរិញ្ញាបត្រនោះអានន្ទណែចុះព្រះអង្គយាងទៅណារាល់ដងនិមន្តបណ្ឌបាធ្លាប់ឃើញព្រះអង្គហើយឃើញលោកម្ចាស់អានន្ទចុះលើកនឹងមិនក៏មិនឃើញព្រះចុះព្រះនិមន្តទៅណាទៅលោកម្ចាស់អានន្ទណែពេលហ្នឹងព្រះអង្គបរិញ្ញាបត្របាត់គ្រាន់តែសួរចឹងអានន្ទយំផ្លែតបាត់ព្រះនោះញាតិញោមរៀបរាប់ជូតទឹកភ្នែកឲ្យបាងាកមកញោមអើយព្រះព្រះអង្គបរិញ្ញាបត្រចោលយើងហើយកានុងញាតិញោមព្រោះណាស់បានខ្ជិលនិយាយរឿងហ្នឹងកំសត់ទេតើព្រោះអានន្ទហ្នឹងអត់តាន់សម្ដែងធម៌អីទេពេលដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់បរិញ្ញាបត្រក៏អត់តាន់សម្ដែងធម៌តរតែថ្ងៃធ្វើបឋមសង្គីនេះបានអានន្ទសម្ដែងព្រះអរហន្តនោះទេនេះអញ្ចឹងក្នុងសណ្ដំពរទី4ហ្នឹងគឺអញ្ចឹងទី5សូមព្រះអង្គស្ដេចទៅកាន់ទីកន្លែងដែលខ្ញុំព្រះអង្គនិមន្តទុកឲ្យហើយបាទនេះតាបើខ្ញុំព្រះអង្គនិមន្តព្រះអង្គសូមព្រះអង្គទទួលផងព្រោះកាលណាខ្ញុំព្រះអង្គធ្វើជាពុទ្ធោបថាកៈបរិស័ទទាំងឡាយមកនិមន្តព្រះគឺប្រកាសជាមកជួបខ្ញុំព្រះអង្គមុនណាកាលណាជួបខ្ញុំព្រះអង្គមិនគេត្រូវនិមន្តផ្ញើសូមលោកម្ចាស់អានន្ទជួយនិមន្តព្រះឲ្យផងស្អែកឡើងនិមន្តឆានផ្ទះនេះផ្ទះនេះផ្ទះនេះកន្លែងនេះកន្លែងនេះអញ្ចឹងខ្ញុំព្រះអង្គត្រូវដាក់ទូនាទីតែនិមន្តតពីពុទ្ធបរិស័ទអញ្ចឹងពេលដែលខ្ញុំព្រះអង្គនិមន្តព្រះអង្គសូមព្រះអង្គកុំប្រកែកអ្នកញាតិញោមនឹងដាក់ខលក្ខណ្ឌត្រឹមទៅបានទទួលហ្នឹងញាតិញោមបើមិនអញ្ចឹងអត់ខ្ចីទទួលទេគិតទៅអានន្ទរឹកតែតអាងប្អូនព្រះនោះណាញោមណាហ្នឹងក្នុងប្រការទី6សូមព្រះអង្គមេត្តាឲ្យខ្ញុំព្រះអង្គដែលមកអំពីទឹះផ្សេងផ្សេងកាលណាព្រះអង្គនិមន្តមកអំពីទឹះផ្សេងផ្សេងហើយគ្រប់កាលគ្រប់វេលាទាំងអស់គឺសូមឲ្យខ្ញុំព្រះអង្គនឹងបានឱកាសដើម្បីចូលទៅក្បែរព្រះអង្គផងចូលទៅបម្រើព្រះអង្គផងបាទនេះតែបើសិនជាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គនិមន្តមកពីទីណាក៏ដោយតែអានន្ទមិនបានទៅជាមួយសូមឱកាស
សម្រាប់ខ្ញុំព្រះអង្គចូលទៅក្បែរព្រះអង្គគក់ដៃគក់ជើងសបាច់ដៃសបាច់ជើងធ្វើទៅសៃឲ្យព្រះផងតែនំសុំអញ្ចឹងណាញោមនិមន្តមកពីណាឆ្ងាយក៏ដោយពេលណាក៏ដោយម៉ោងណាក៏ដោយវេលាណាក៏ដោយគ្រប់ពេលសូមឲ្យខ្ញុំព្រះអង្គបានចូលទៅជិតព្រះអង្គដើម្បីសបាច់ដៃសបាច់ជើងគក់ដៃគក់ជើងធ្វើសសៃផងអានោះធ្វើសសៃព្រះតែញាតិយកណាធ្វើសសៃព្រះតើសបាច់ដៃសបាច់ជើងព្រះនៅជាមួយព្រះនឹងឯងប្រការទី6ណាមិញទី6ក្នុងប្រការទី7បើសិនជាខ្ញុំព្រះអង្គមានសេចក្តីសង្ស័យពេលណាម៉ោងណាវេលាណាថ្ងៃណាសូមសួរព្រះអង្គពេលនោះម៉ោងនោះវេលានោះហើយសូមព្រះអង្គឆ្លើយពេលនោះម៉ោងនោះវេលានោះដូចគ្នាអញ្ចឹងបើអានន់សង្ស័យពេលណាគឺព្រះអង្គត្រូវតែឆ្លើយពេលនោះសង្ស័យក្តារត្រៀតក្តារឲ្យតែអានន់សួរញាតិយងសនុំពរព្រះអានន់អញ្ចឹងញាតិយងអញ្ចឹងអានន់គណៈពេលណាព្រះញញឹមអានន់ក៏សួរដែរញាតិយងញោមអានបិដកធ្លាប់ដឹងហើយញាតិយងកាលដែលព្រះសម្មាសម្ពុទ្ធទ្រង់ញញឹមអានន់សួរបបិទ្ធព្រះអង្គហេតុអីបានទ្រង់ញញឹមតែញាតិយងធ្លាប់លើដែរអញ្ចឹងឲ្យតែព្រះអង្គញញឹមគឺមានហេតុគ្មានភិក្ខុសង្ឃណាសួរទេញាតិយងក្រៅពីអានន់អត់មានសោះគឺអានន់សួរឲ្យតែញញឹមសួរបាទព្រះអង្គមានរឿងអីបានព្រះអង្គញញឹមហើយតើព្រះអង្គញញឹមដែលអត់ហេតុទេបាទអានន់សួរនោះដែលព្រះអង្គនិមន្តសក់សក់ញញឹមចោលលើអាត្មាឯណាមែនទេតើតាញញឹមមានហេតុបាទតើហ្នឹងហើយហើយបើកាលណាអត់ហេតុបើមិនជឿដើរញញឹមគេថាឆ្កួតឡើងណាញោមណោះណាញោមណោះឥឡូវបើមិនជឿចេញវិវត្តដើរញញឹមដល់ផ្ទះមិនគេថានិយាយតិចឆ្កួតហ្នឹងឯងសង្ស័យលោកប៉ាឡោនឹងមកសូត្របល័យអីយាយម៉ែឯងឆ្កួតដល់លីចេញវិវត្តទៅសើចរហូតអាហ្នឹងមានហេតុអញ្ចឹងហើយបើសិនជាព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ញញឹមអានន់សួរបបិទ្ធព្រះអង្គមានរឿងអីទៅព្រះអង្គហើយបានព្រះអង្គទ្រង់ញញឹមតែញញញឹមដោយកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គនិមន្តមកបណ្ឌបាទបិតាក្មេកព្រះអង្គប្របាទសពពុទ្ធនោះយករៀរៀងមកឲ្យព្រះអង្គយាងទៅមិនព្រះអង្គញញឹមព្រះអង្គញញឹមមិនអានន់សួរព្រះអង្គមិនបានព្រះអង្គទ្រង់ញញឹមមនាលអានន់សពពុទ្ធនេះណានៅតែ7ថ្ងៃទៀតទេពធននេះស្រោបហើយឃើញមានហេតុទេញញឹមដែលព្រះអង្គញញឹមអញ្ចឹងហើយព្រះអង្គលោកញញឹមច្រើនកន្លែងណាស់ដែលអានន់សួរអញ្ចឹងពេលណាវេលាណាដែលខ្ញុំព្រះអង្គសង្ស័យសូមព្រះអង្គប្រទានពរខ្ញុំព្រះអង្គសូមសួរហើយឃើញទេតើប្រការទី7អានឹងចាប់ទី2ចូលទី8ទី8បើសិនជាព្រះអង្គសំដែងធម៌កន្លែងណាទីណាត្រង់ណាដែលខ្ញុំព្រះអង្គមិនបាននិមន្តទៅស្ដាប់ទេសូមព្រះអង្គនិមន្តមកដល់កន្លែងវិញទេសនាឲ្យខ្ញុំព្រះអង្គស្ដាប់ដូចដើមផងនេះសំខាន់ណាស់ត្រង់នេះញាតិញោមតើសំខាន់មែនតើយើងគិតមើលបើអាត្មាអីចង់ត្រឡប់ទៅវិញក្រែងនោះមានព្រះអង្គណាកូនសិស្សអីចង់ស្ដាប់អីអាត្មាឲ្យខ្សែអាត់នឹងស្ដាប់ទៅទេពីរឿងហ្នឹងតែព្រះអង្គមានខ្សែអាត់ឯណាចាក់ដូចឥឡូវថតដូចឥឡូវអត់មានទេចឹងត្រូវទៅដល់កន្លែងវិញគឺសំដែងធោះឲ្យអានន់ស្ដាប់ហើយញាតិញោមទៅឋានតាវតឹង3ខែណាញោមអានន់មានបានទៅឯណាមកវិញទេសនាឲ្យអានន់ស្ដាប់ទាំងអស់ញាតិញោមសំដែងអភិធម្មយ៉ាងណាយ៉ាងណានោះគឺព្រះសម្មាសម្ពុទ្ធសំដែងធោះនោះឲ្យអានន់ស្ដាប់ដូចដើមចិត្តមើលញាតិញោមកាលណាវេលាណាព្រះអង្គសំដែងធោះកាលនោះវេលានោះអានន់ចាំទាំងអស់អត់បាត់មួយម៉ាត់បាទពេលព្រះសម្មាសម្ពុទ្ធសំដែងធម៌ចប់ឲ្យអានន្តឡើងលើគ្រាទេសនាដូចព្រះតំងញាតិញោមដូចពាក្យដែលព្រះអង្គលើកឡើងសំដែងអត់បាត់មួយម៉ាត់ញាតិញោមមើលញោម
អស្ចារទេអស្ចារទេនឹងអេតតកៈផ្នែកខាងពហុសោតណាញោមប្រកែណាស់ចាំណាស់អញ្ចឹងសំណពរទាំងឡាយ8ខលក្ខណ៍នេះញាតញោមបើសិនព្រះអង្គព្រមទទួលបានខ្ញុំព្រះអង្គធ្វើជាពុទ្ធោបថាកៈរបស់ព្រះអង្គបើព្រះអង្គអត់ព្រមទទួលទេខ្ញុំព្រះអង្គមិនហ៊ានទេទៅបួសចឹងនោះណាញាតញោមសួរដល់ព្រះអង្គព្រមទេព្រះអង្គព្រមទេព្រោះព្រះអង្គទ្រង់ប្រមាណមើលឧបនិស្ស័យរបស់ព្រះអនន្តតាំងពីព្រះពុទ្ធនាមបតមុត្តរៈមកដែលសម្លឹងឃើញសុមនត្ថេជាពុទ្ធោបថាករបស់ព្រះបតមុត្តរៈមកឃើញស្និទ្ធស្នាលញោមមានថ្ងៃមួយនោះព្រះអនន្តនឹងឯងកើតជាសុមនរាជកុមារជាប្អូនប្រុសបង្កើតរបស់ព្រះពុទ្ធបតមុត្តរៈព្រះពុទ្ធបតមុត្តរៈកើតមិនទាន់បុព្វនាមថាឧត្តរមាណុកទៀតញោមចូលទៅបួសទៅបានប្រាជ្ញាពុទ្ធព្រានាមថាបតមុត្តរៈមានប្អូនប្រុសមួយឈ្មោះសុមនរាជកុមារមកពីចម្បាំងវិញចង់ចូលគាល់ព្រះអង្គបានឱកាសពីបិតាទៅទៅចូលគាល់ព្រះអង្គនោះដែលទៅចូលគាល់ព្រះអង្គដើម្បីនិមន្តព្រះអង្គឆានវេលាស្អែកនោះចូលមកដល់ព្រះអង្គនិមន្តទៅគាល់ទៅគាត់បានអញ្ចឹងមិនដឹងបានអ្នកណាដើម្បីចូលទៅស្និទ្ធស្នាលព្រះអង្គចូលទៅគាល់ព្រះអង្គទៅស្អែកឡើងនិមន្តព្រះសុមនរៈទេជាពុទ្ធោបថាកៈនិមន្តមកដល់សុមនរៈទេសួរថាបើបបិទ្ធបរិជ្ជបត់មានការអីហ្នឹងតែខ្ញុំព្រះអង្គចង់មកជួបព្រះចង់ស្អែកនឹងនិមន្តព្រះអង្គទៅឆានដឹងថាព្រះទទួលបានអត់ទេសុមនត្ថេលោកថាឥឡូវចាំផ្លែអាត្មាទៅសួរព្រះផ្លែសិនអត់មានទៅដល់គោះទ្វារព្រះគន្ធកត់ទេណាញោមពុទ្ធោបថាកៈពុទ្ធកាលនោះគឺសុមនត្ថេនោះញែកដីដូចញែកទឹកចាស់ចូលក្នុងដីភ្លុកដូចចូលក្នុងទឹកចាស់ហើយទៅផុសឡើងក្នុងកណ្ដាលគន្ធកត់ព្រះនោះអ្នកឃើញពេលហ្នឹងលោកឃើញច្បាស់សុមនរិកុមារឃើញមែនទេឃើញច្បាស់ហើយអស់ចាចង់បានណាពេលហ្នឹងទៅដល់ហើយពោពាក្យជាមួយព្រះសម្មាសម្ពុទ្ធថាសុមនរិកុមារនិមន្តព្រះអង្គឆានវេលាស្អែកព្រះអង្គទទួលបានទេព្រះអង្គអាចនិមន្តយាងមកដើម្បីជួបសុមនរិកុមារបានទេព្រះពុទ្ធបតមុត្តរាមអីទេចាំតថាគតយាងទៅយកអាសនៈព្រះអង្គយកមកបាត់ពីនោះមកមកផុសឡើងកន្លែងដែលញាតញោមវែកញែកដីដូចញែកទឹកចឹងណាញោមបើញែកមកឡើងប្រុចមកក្រាលអាសនៈព្រះសម្មាសម្ពុទ្ធក្បែរនឹងទៅព្រះអង្គយាងមកដល់គង់លើអាសនៈរាជកុមារសួរតើសួរចុះហេតុអីបានគេធ្វើបន់អីទៅព្រះអង្គហើយបានសុមនត្ថេនឹងស្និទ្ធស្នាលជាមួយព្រះអង្គម្លេះម៉ោងម៉ោងណាបានជួបម៉ោងហ្នឹងហើយម៉ោងម៉ោងណាសុមនត្ថេអាចចូលទៅបានជួបម៉ោងហ្នឹងទៅបានប្រពុតបតមុតរៈប្រាប់តាមនាលសុមនរិកុមារបំរបស់គេធ្វើច្រើនណាស់គេធ្វើទៀនផងគេធ្វើបោសុតផងគេធ្វើសក្តីស្ដីល្អដល់ទេដល់ទេច្រើនណាស់តម្រង់បានអញ្ចឹងតាំងចិត្តបាត់ធ្វើបន់ចាំមើលណាគុំចង់បានតំណែងនឹងតំងប្រាថ្នាធ្វើបន់ប្រាថ្នាញាតញោមប្រាថ្នានឹងឯងមិនបានមកជាព្រះអនន្តនឹងនោះរាប់ពីផតកាប់យើងទៅថយក្រោយចំនួនមួយសែនកាប់ទៀតញាតញោមតាំងពីណាពីណីមកតម្រង់បានសេចក្តីប្រាថ្នាហ្នឹងអញ្ចឹងសំណពរទាំងអស់ហ្នឹងព្រះអង្គក៏បានទទួលញាតញោមតែមាន4ខខាងដើមហាមឃាត់ថាមិនអាចជាក់លាក់ប្រកាសបានទេព្រះអនន្តញាតញោមសំណពរទាំង4ខខាងដើម4ខាងដើមគឺហាមឃាត់មិនចាំបាច់អនុវត្តទាំងអស់ក៏បានដែរព្រះអង្គព្រោះចៃដន្យពេលខ្លះ
ត្រូវជីវររបស់ព្រះអនន្តសាមីទៅព្រះអង្គត្រូវឲ្យជីវររបស់កហបតីដែលប្រគេនព្រះអង្គនោះទៅផ្លាស់ទៅអីចឹងទៅចឹងអាចលើកលែង4ខត់តែ4ខាង4ខាងចុងនេះសុំដាច់ខាតអត់ប្រោអត់ផ្លាស់ព្រមទាំងអស់ញាតិញោមដែរតែព្រមទាំងអស់ចឹងព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ព្រមដោយសោមនស្សដោយសារឃើញឧបនិស្ស័យរបស់គេធ្វើបុណ្យយូរណាស់អនន្តចាប់ដើមគាល់បម្រើព្រះក្នុងមួយយប់អនន្តដើរពាត់ព្រះគន្ធកត9ដងមួយយប់ហ្នឹងញាតិញោមចុះមាននៅក្នុងព្រះគន្ធកត់ជាមួយព្រះឯណាពេលយប់ហើយព្រះអង្គទៅពេលពាក់កណ្ដាលយប់ព្រះអង្គដោះវាសនាជាមួយទេវតាញាតិញោមនៅពេលពាក់កណ្ដាលអាទិត្យព្រះលោកនាថត្រង់ចិត្តចង់នោះតើដោះស្រាយវាសនាឲ្យទេវតាណាមកសួរនោះដោះវាសនាឲ្យអត់មានទឹះអត់មានទាល់ចិត្តភ្លឺព្រះអង្គប្រមាណនោះនៅសាយសាត់ចឹងក្នុងមួយយប់ព្រះអនន្តដើរ9ជុំព្រះគន្ធកត់ជួយដេញសត្វប្រលាត់ជុំវិញព្រះគន្ធកត់តែជាស្ដាប់សូរសៀងព្រះអង្គក្រៃលោកព្រះអង្គត្រូវការអនន្តអើយត្រូវការទឹកក្តៅអនន្តយកទឹកក្តៅមកអនន្តអើយតថាគតចុកជើងណាស់មកគក់ជើងឲ្យអនន្តអើយតថាគតឈឺចង្កេះថ្ងៃខ្លះព្រះអង្គឈឺចង្កេះដែរតាញាតិញោមថ្ងៃខ្លះព្រះអង្គត្រូវឈឺក្បាលជង្គង់ថ្ងៃខ្លះព្រះអង្គត្រូវឈឺបសៃស័កដោយកម្មរបស់ព្រះអង្គនៅសល់ណាញាតិញោមអកុសលកម្មនៅសល់ដោយក្នុងជាតិចុងក្រោយរបស់ព្រះអង្គមានកើតជំងឺធ្លាក់ព្រះលោហិតចេញមកអានឹងឯងដែលកម្មរបស់ព្រះអង្គបានបំពេញមកពេលខ្លះព្រះអង្គត្រូវការអនន្តចឹងដែរអនន្តនឹងក៏ចូលមកផ្លែត្រូវការភ្លៀងមកផ្លែតមានទៅវាយក្អែកកូនវាយទូរស័ព្ទណាដូចឥឡូវត្រូវការអីគឺមកផ្លែតផ្លែតអញ្ចឹងត្រឹមទទួលដោយសេចក្តីសោមនស្សរីករាយអញ្ចឹងទៅអនន្តគាល់បម្រើព្រះអង្គរហូតញាតិញោមដែរអញ្ចឹងទៅរៀបរាប់ដំណើរតំណងនឹងមានការវែងឆ្ងាយបន្តទៀតប៉ុន្តែមិនអាចសម្ដែងឲ្យចប់ទេរឿងនេះវែងណាស់ត្រូវទៅបន្តនៅនោះវត្តផ្សេងទៀតនោះញាតិញោមព្រៃមននោះហ្នឹងហើយប៉ណ្ណឹងចុះគ្រប់មួយម៉ោងហើយសូមអនុមោទនាដល់ការសម្ដែងធម៌ប្រវត្តិព្រះអនន្តអេតតកៈ5ផ្នែកចំពោះតំណែងនេះព្រះដំណានរាភិព្រះអង្គបានតែងតាំងចំពោះព្រះអនន្តអញ្ចឹងការសម្ដែងប្រវត្តិរបស់ព្រះអនន្តសន្មតថាស្លេះទៀតហើយញាតិញោមដែរព្រោះអីដល់ម៉ោងណាស់ញោមណាស្លេះប៉ណ្ណឹងចុះក្នុងប្រវត្តិព្រះមហាសាវកទាំងឡាយ80ព្រះអង្គឥឡូវការសម្ដែងនឹងដល់ព្រះអង្គទី33ព្រះនាមថាព្រះអនន្តអង្គនៃព្រះអរហន្ត80ព្រះអង្គអនន្តនេះគឺអង្គទី33ចឹងទាំងឡាយ80អង្គអនន្តនេះអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងពហុសោតចេះញាតិញោមអនន្តញាតិញោមមើលអនន្តអេតតកៈតែលោកមួយអង្គឯង5តំណែងញាតិញោមលើភិក្ខុមហាសាវកដតីតែមួយអង្គឯងទេអេតតកៈ5តំណែងតំណែងទី1ព្រះអង្គតែងតាំងអេតតកៈភិក្ខុវេមគ្គសាវកានាំងភិក្ខុនាំងពហុសោតានាំងយតិទាំងអនន្តោសតិមន្តានាំងយតិទាំងអនន្តោកតិមន្តានាំងយតិទាំងអនន្តោធិតិមន្តានាំងយតិទាំងអនន្តោយតិទាំងឧបដ្ឋកតានាំងយតិទាំងអនន្តោចឹងអនន្តអេតតកៈ5ទី1កំពូលប្រាជ្ញាជាពហុសោតទី2ជាអ្នកមានសតិសពសពកាលតំណែងទី3លើវិខុសទាំងឡាយផ្នែកខាងកតិ
តំណែងទី4លើភិក្ខុទាំងឡាយផ្នែកខាងធីតេតំណែងទី5លើភិក្ខុទាំងឡាយផ្នែកខាងឧបថាកៈខាងបំរើព្រះសម្មាសម្ពុទ្ធគ្មានអ្នកដូចញាតិញោមយើងគិតមើលចុះហេតុអីក៏អនន្តបានច្រើនយ៉ាងនេះច្រើនណាស់ណាញាតិញោមព្រះអនន្តនឹងច្រើនណាស់ចុះលោកបំពេញបារមីអីទៅនោះបានច្រើនយ៉ាងនេះមិនមែនចេះតែអង្គុយបន់ទេលោកសន្សំបារមីច្រើនតែថ្មត្រូវសំដែងធម៌តមិនបានទេសាថ្មីទេចាំយងស្ដាប់វិទ្យុចុះប៉ុន្តែមហាសាវកមួយមួយសត្វតែបារមីបំពេញមួយសែនកាប់មួយសែនកាប់ណាញាតិញោមបំពេញបារមីក៏បំពេញបារមីមួយសែនកាប់មិនមែនចេះនឹកឃើញចង់ធ្វើធ្វើទៅចង់ធ្វើក៏អត់ទៅមិនមែនទេគឺមួយសែនកាប់គ្រាន់តែបំពេញអញ្ចឹងបានន័យថាលោកបានតំណែងមួយនេះមហាសាវកមួយមួយមិនសំបារមីមិនតិចទេញាតិញោមនេះនៅចំណោមអ្នកស្ដាប់ធម៌នឹងមិនដឹងថាញោមមួយណាទេដែលត្រូវជួបព្រះសាមន្ត្រីឲ្យបានសម្ដែងអរហន្តអាត្មាមិនដឹងទេប៉ណ្ណឹងតែមានណាញាតិញោមណាណាសុំឲ្យមានចុះយើងថ្ងៃក្រោយទៀតយើងទៅជួបព្រះម្អងណាមួយសុំឲ្យយើងនឹងបានជាឧបថាកសុំឲ្យយើងនឹងបានជាអ្នកស្ដាប់ធម៌សុំឲ្យយើងនឹងបានជាអ្នកប្រកែធម៌សុំឲ្យយើងនឹងបានជាអ្នកប្រកែយ៉ាងនេះយ៉ាងនោះទៅដើម្បីបានសម្រេចធម៌យ៉ាងណាយ៉ាងណាតែនឹងលើញាតិញោមប្រាថ្នាព្រះអនន្តនឹងប្រាថ្នាតាំងពីអតីតជាតិមកអញ្ចឹងតែមកដល់ពេលដែលព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គខ្វះឧបថាកៈកាលនោះអនន្តបានទទួលធ្វើខ្លួនឯងជាពុទ្ធោបថាករបស់ព្រះសម្មាសម្ពុទ្ធហើយសូមសនំពរមុននឹងធ្វើមានការសនំពរនឹងបានលើកឡើងបញ្ជាក់ហើយបើសិនជាព្រះអង្គនិមន្តទៅណាមកណាខ្ញុំព្រះអង្គមិនបានទៅស្ដាប់ធម៌ទេសូមឲ្យព្រះអង្គនឹងនិមន្តសម្ដែងធម៌ដល់ខ្ញុំព្រះអង្គស្ដាប់ផងអញ្ចឹងបានអនន្តចេះធម៌នោះណាញាតិញោមព្រះនិមន្តទៅទីណាអនន្តអាចបានទៅត្រឡប់មកវិញសម្ដែងធម៌អនន្តស្ដាប់បានហើយស្ដាប់ហើយចាំទាំងអស់ឲ្យឡើងលើគ្រែទេសគឺដោយព្រះទាំងអស់ញាតិញោមអត់មានបានមួយម៉ាត់ប្រកែណាញាតិញោមឡើងទេសគឺចាំទាំងអស់ហើយញោមឥឡូវឲ្យឡើងមកទេបាត់ទាំងអស់ដូចគ្នាតើជឿទេញោមជឿទេជឿហ្នឹងអានន្តណាឡើងទេព្រះសម្ដែងអីអានន្តចេះហ្នឹងញោមឡើងទេលោកទេអីញោមភ្លេចហ្នឹងណាញោមព្រៃខ្លាណោះយ៉ាងណាមិញអានន្តនេះឲ្យតែព្រះសម្ដែងអីគឺអនន្តចាំអញ្ចឹងបានព្រះអង្គតែងតាំងតែកំពូលលើវិខុនតឡៃផ្នែកខាងពហុសោតចេះណាស់ញាតិញោមតក្រោយមកទៀតនិយាយអំពីព្រះសម្មាសម្ពុទ្ធព្រះអង្គបរិនិព្វានបាត់ទៅក្នុងកាលនោះកាលដែលព្រះអង្គបរិនិព្វានអនន្តបញ្ជូនតំណាលព្រះអង្គដែរព្រោះព្រះអនន្តប្រសូតតំណាលព្រះអង្គថ្ងៃតែមួយពេលតែមួយសហជាតិវត្ថុទាំង7ប្រការយើងរាប់ទៅឃើញអនន្តនៅទីនឹងដែរណាញាតិញោមរាប់ទៅឃើញអនន្តនៅទីនឹងដែរអញ្ចឹងពេលព្រះអង្គបរិនិព្វានអនន្តក៏បញ្ជូន80ឆ្នាំគត់ដែរហើយកាលនោះព្រះអង្គ
ព្រះនិព្វានបានទៅអនន្តបានត្រឹមតែសោតាបណៈបុគ្គលទេញាតិញោមអត់ទាន់បានសម្ដែងព្រះអរហន្តអីគេទេនៅត្រឹមសោតាបណៈបុគ្គលអនិតអនន្តណាស់យំរហូតញោមឯងក្នុងបិដកលេខ16ត្រង់មហាព្រះនិព្វានអសោតព្រះរតនពីដំណើរព្រះអង្គព្រះនិព្វាននឹងអនន្តយំជាប់នឹងក្នុងបិដកលេខ38អនន្តយំរហូតដំណើរនឹងគឺអនន្តយំតាមផ្លូវរហូតដល់ព្រះនិព្វានព្រះនិព្វានរបស់ព្រះសម្មាសម្ពុទ្ធហើយអនន្តនិមន្តបណ្ឌបាទតើអនន្តនិមន្តបណ្ឌបាទញាតិញោមធ្លាប់ដាក់បាតឃើញព្រះហើយនឹងអនន្តនោះញាតិញោមដាក់បាតហើយក៏ញាតិញោមពុទ្ធបរិស័ទជំនាន់នោះសួរលោកម្ចាស់អនន្តណាយចុះថ្ងៃនេះឃើញតែលោកម្ចាស់អនន្តបាត់ប្រសាសន៍ស្ដាររបស់ខ្ញុំតណាតណាទៅអនន្តអនន្តនឹងអត់ទាន់ប្រាប់ញាតិញោមទេសុខចិត្តងាកពភៈមកមកខាងយំបន្តិចសិនបានប្រាប់ក្រោយញាតិញោមបែរមកពភៈមកមកជាហៀងសិនបានអនន្តជូតទឹកព្រែយើងអស់បានត្រឡប់មកវិញប្រាប់ញោមអើយយើងចាប់ពីពេលនេះតទៅយើងកំព្រាហើយប្រសាស្តារបស់យើងព្រះអង្គព្រះនិព្វានបាត់ហើយបរិស័ទយំជាមួយគ្នានឹងទៀតរៀបរាប់ច្រើនណាស់ក្នុងបិដកលេខ16ត្រង់ព្រះនិព្វានអសោតញាតិញោមទៅបើកមើលទៅតែបើថាបាច់បើកមើលស្ដាប់លោកទេខ្លីៗចឹងក៏បាទព្រោះមានពេលណាស់ទៅបើកញាតិញោមដែលមានពេលបើកតើនៅបែបតិចគ្នាណាស់ដោយសារមិនបានពេលបើកនឹងបានស្ដាប់លោកឯងទេសនាហ្នឹងតើតាមវត្ថុហ្នឹងអង្គណាក៏តទេសដែរច្រើនណាស់ញាតិញោមម៉ែច្រើននេះសោះថ្ងៃលោកទេច្រើនណាស់ឲ្យតែញោមពេញចិត្តក្នុងការស្ដាប់ញោមក៏ស្ដាប់អាត្មាក៏ស្ដាប់ដែរញោមស្ដាប់អាត្មាទេឬអង្គណាទេអាត្មាស្ដាប់អង្គក្រៅវិញនឹងទេដែរតើញាតិញោមបើពេលត្នេអីស្ដាប់ប្រគុនម្ចាស់លោកសំដែងកថាមកថាករៀមច្បងមានលោកអ្នកប្រាជ្ញលោកពញ្ញុលធរហើយបឋមមកថាវ័យក្មេងក្រោយទៀតស្ដាប់លោកសំដែងធរអីចឹងដែរបានបន់ជាមួយគ្នាចឹងដែរប៉ុន្តែចង់ឲ្យច្បាស់ហ្នឹងគឺប្រាប់បិដកឲ្យញោមទៅអានឲ្យដឹងថាណោះតំណើអនន្តហ្នឹងចឹងកាលដែលព្រះអង្គព្រះនិព្វានហើយព្រះភិក្ខុសង្ឃមានព្រះមហាកស្សបៈនិមន្តមកអំពីក្រុងបាវ៉ាកាលនោះមានអាជីវៈម្នាក់មកអំពីដែនក្រុងកុសេនារាបានកាន់ការមន្តីរវៈនៅដៃហើយក៏មកដល់ធ្វើដំណើរជួបភិក្ខុសង្ឃនិមន្តមកអំពីដែនបាវ៉ាហ្នឹងក៏ភិក្ខុសង្ឃទាំងឡាយសួរមនីលអាជីវៈមកអំពីណាទៅណាបានការហ្នឹងកាន់ការហ្នឹងមានហេតុទេណាបាទពិតលោកម្ចាស់អត់ដឹងទេឬមិនលឺទេដែរព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គព្រះនិព្វានហើយគាត់តែលឺចឹងភ្លាមបរិស័ទទាំងឡាយភិក្ខុសង្ឃដែលនៅជាប្រថុយជនមានអាសវៈកិលេសជាប់នៅក្នុងខ្លួនត្រាំជាប់នៅក្នុងខ្លួនហ្នឹងយំសោកស្ដាយព្រះសម្មាសម្ពុទ្ធតែមានភិក្ខុមួយអង្គសើចញាតិញោមធ្លាប់ស្ដាប់ក្រែ3លោកទេហ្នឹងណាភិក្ខុមួយអង្គសើចឈ្មោះសុផាត់តៈសោសោហតជើងតសុផាត់តៈភិក្ខុសង្ឃទាំងឡាយយំលន់លោកមួយអង្គនឹងសើចញាតិញោមមើលតែលពេសើចអញ្ចឹងភិក្ខុទាំងឡាយសួរអើបើសើចសុផាត់គេយំលន់មិនក៏លោកម្ចាស់សើចថា
លោកម្ចាស់នាំគ្នាយំធ្វើអីបានព្រះសមណគោដំប្រិនៅពីនអទៅព្រោះនៅបន្តិចខុសបន្តិចខុសងាកទៅណេះខុសងាកទៅនោះខុសនៅនេះបានលោកប្រិនៅពីនអទៅបើមិនតាន់ប្រិនៅពីនមិនមែន227សិក្ខាបទទេតើបែបនៅទៀតគ្រប់ដល់300នោះចឹងអទៅកុំបាច់យំទេតោះសុបាយចិត្តទៅព្រះមហាកាសបៈលោកគិតថាបើសិនជាមិនធ្វើសង្គេយនីរួមប្រមូលផ្ដុំព្រះធម៌និងព្រះវិន័យជុំគ្នាទេប្រកាសជាមនុស្សទាំងឡាយសាវកទាំងឡាយបែកគ្នាញាតិញោមបែកឆ្ងាយគ្នាព្រោះព្រះធម៌ព្រះវិន័យអត់នៅដុំគ្នាខ្លះយល់តាមមកតតាមគ្រូយើងសពថ្ងៃក៏នៅមានប្រកាន់ចឹងដែរប៉ុន្តែនៅមកកន្លែងមកកន្លែងទេអត់ជឿកពីទេជឿគ្រូទៅវិញយើងសពថ្ងៃហ្នឹងញាតិញោមមានមួយចំនួនអត់ជឿព្រះត្រៃបិដកទេអើយគ្រូខ្ញុំទេមកអញ្ចេះគ្រូខ្ញុំប្រាប់មកអញ្ចេះនេះគ្រូខ្ញុំធ្លាប់តែអញ្ចេះសិភៅឥឡូវចេះតែសរសេរខំគ្រូខ្ញុំប្រាប់មកអញ្ចេះប្រកាន់គ្រូសម័យហ្នឹងដោយសារខ្លាចប្រកាន់គ្រូហ្នឹងបានលោកធ្វើសង្គីយនីលើកដំបូងប្រជុំធម៌ប្រជុំវិន័យកំបីនោះប្រកាន់ចេះតាមម៉ាត់ម៉ាត់តមាត់មួយមាត់ពីរមកធម៌វិន័យត្រូវជាបែកខ្លាយទៅតែបានព្រះមហាកាសបៈប្រជុំភិក្ខុសង្ឃព្រះអរហន្តចំនួន499អង្គរកមួយអង្គទៀតមកប្រគ្រប់បាត់បានប្រជុំភិក្ខុសង្ឃគួរនឹងរកអង្គណាភិក្ខុសង្ឃទាំងឡាយឲ្យយកបាល់មួយអង្គម្ដងមួយអង្គម្ដងទៅថាមានតែព្រះអនន្តទេព្រះអង្គគឺជាក្លៀងផងអនន្តនោះក្លៀងញាតិញោមស្គាល់ក្លៀងអត់ក្លៀងដាក់អីដាក់របស់របស់ក្លៀងបើរបស់ព្រិជាក្លៀងដាក់ទ្រព្យសម្បត្តិរីកសម្បត្តិដើផ្ទះយើងក្លៀងដាក់អីដាក់ស្រូវក៏តែអនន្តក្លៀងដែរតែក្លៀងដាក់ធរតែញ៉ឹងញ៉ឹងតើក្លៀងធរក៏ទៅសម័យព្រះលឺថាអនន្តអនន្តនេះគឺគេសប្បាយចិត្តណាស់បានជួបអនន្តគឺជួបក្លៀងធំតើហើយយើងឯណេះបានជួបលោកប៉ាឡោគឺក្លៀងភ្លេចបើចឹងសម័យអនន្តហ្នឹងគឺជួបអនន្តគឺជួបក្លៀងធំប្រកែណាស់ញាតិញោមប្រកែមែនតែនធំហ្នឹងគេបូជាធម្មបូជាគឺគេបូជាព្រះអនន្តហ្នឹងឯងតើព្រះអនន្តនឹងប្រកែធនណានិយាយពីធមមិនចេះទៅមិនចេះតល់ប្រកែមែនតែនអញ្ចឹងក៏ចាប់ផ្ដើមសន្និមត់សង្ឃព្រមព្រៀងគ្នាយកព្រះអនន្តនឹងចូលរួមធ្វើបឋមសង្គីយនីតែអនន្តមានតនបានសម្ដែងធឯណាញាតិញោមនៅជាសោតានៅឡើយកាលនោះរៀបចំនៅក្នុងដែនមគធៈទីក្រុងរាជគ្រឹះនៅនឹងភ្នំវេភិរៈត្រង់សត្តបណកុហាភិក្ខុសង្ឃ500ព្រះអង្គនឹងរៀបចំអាសនៈថ្ងៃនោះគឺជាថ្ងៃអនន្តសម្រាប់ធរព្រះអរហន្តញាតិញោមថ្ងៃនោះអនន្តដែលបានសម្រាប់ព្រះអរហន្តទាំងលើកប្របាទអត់តន់ផុតពីផែនប្រតិពីផងដាក់ទំរេតប្រកាយទៅមិនតន់ព្រះសីស័កដាក់ដល់ខ្នើយផងក្រំតែចិត្តដល់ខ្នើយអនន្តអស់អសវៈធរបាត់សម្រាប់ព្រះអរហន្តបាត់បើគេសួរថាតើក្នុងសាសនាពុទ្ធជាម្ចាស់អង្គណាដែលសម្ដេចអរហន្ត
មិនសឹងមិនដើមតែបានសម្ដែងព្រះអរហន្តគឺព្រះអានន្ទនឹងឯងតើអត់សឹងទេអត់ដើរទេអត់ជាក្រមទេតែរៀបនឹងសឹងក្រណិចិត្តនឹកសម័យថានឹងចម្រើនធម៌ឲ្យអស់អាសវៈរៀបដល់ខ្នើយសម្រាប់អរហន្តបាទណោភិក្ខុសង្ឃនៅចាំឯភ្នំវេភិរៈអាសនៈរៀបចំឲ្យបាទលោកពិចារណាថាបើសិនអាត្មាឯងសម្ដេចធម៌ធ្វើដំណើរតាមផ្លូវអាកាសប្រកបជាហោះរំលងព្រះអរហន្តចាស់ចាស់ពធិរៈលោកមានប្រសាចាស់ហើយបើទៅធម្មតាអត់បានបញ្ជាក់សម្រាប់អ្នកដតីនឹងដឹងថាអាត្មាឯងសម្ដេចធោជាត់ពោះអត់ដឹងទេអញ្ចឹងមានតែញែកផែនដីទៅមកដល់ញែកផែនដីញាតិខ្ញុំផែនប្រតិពីញែកដូចញែកទឹកចឹងក្នុងព្រះអថាកថាមេណរតពរណីលោកបញ្ជាក់ញែកផែនដីដូចញែកទឹកញាតិខ្ញុំធ្លាប់ញែកទឹកហ៎ទុនណាហើយយើងសមុទ្រចុះបានណាបានចុះទៅផ្លុយទៅអានន្ទញែកដីចុះផ្លុយបាទចុះផ្លុយបាទទៅទៅងើបនោះកដាលកលែងរៀបចំសង្គីយានីឯនោះញាតិខ្ញុំងើបឡើងគង់លើក្រែធម្មាសនៈហັດថាបណ្ដំកាន់ផ្លិតវាលវិជ្ជានីបាត់ប្រភ្នែនប៉ែនប្របាទអង្គុយស្មឹងស្មាតភាវនីធរនោះចាប់ផ្ដើមរៀបរាប់ប្រកាសសំដែងបឋមសង្គីយានីគ្រាដំបងចាប់ផ្ដើមរៀបរាប់ប្រមូលធម៌ព្រះកស្សបៈសួរអុបលីអុបលីរៀបរាប់ពីព្រះវិន័យហើយចប់ព្រះវិន័យហើយព្រះកស្សបៈសួរមកព្រះអានន្ទញាតិញោមធ្លាប់ស្ដាប់ហ្នឹងញាតិញោមណាតោះញាតិញោមណាប៉ិនស្ដាប់យើងឥឡូវតា2 3ម៉ោងខុញប៉ិនសម័យនោះគេសង្គីយានី7ខែណាញោមមិនមែន1ម៉ោង2ម៉ោងទេញោមសង្គីយានីដំបូងគឺសង្គីយានី7ខែការឧបត្ថម្ភគាំទ្រទំនុកបំរុងវិខុសង្ឃគឺព្រះបាទអជាតសតុរីកុមារដែលជាស័ក្តិនៃក្រុងរាជគ្រឹះ7ខែចប់ហើយញាតិញោមធ្លាប់ចាស់ចាស់បុរាណគាត់អានសភុយូរយូរម៉ោងណាញាតិញោមតាំងពីម៉ោងប្រលប់ប្រលប់ទៅកដាលអាត្រាតនោះបានចប់បើទៅស្រុកខ្មែរចាប់ដើមទេពីថ្មនឹងទៅម៉ោង2 10ម៉ោង1ម៉ោង2នោះហើយរហូតដល់ជាប់រឿងតំណាលតគ្នាតើបើកាលណាលោកទេសក្រែ3មិនបាច់នៅស្ដាប់ទេដឹងតែយូរហើយទៅហើយតែមើលសភុកាលនោះមើលសភុបបិទ្ធព្រះអរិយកាសសពដល់ចម្រើនណាយអនន្តខ្ញុំបានស្ដាប់មកហើយយ៉ាងនេះថាយើងយំធ្លាប់លឺទេនឹងដល់ពេលកាសសពចាប់មកវិញសាធុសាធុមនាលណន្ណហើយចម្លើយតែអ្នកឆ្លើយមកនេះពេញហៅតពើរស់ហើយអវសោបងនឹងសួរទៀតនឹងរបៀបចាស់លោកទេណាញាតិញោមតើលោកគ្រូចារិកាស្មាធ្វើបន់ចម្រើនបជនប្រគេនថ្ងៃមុនហ្នឹងលោកនិយាយប្រាប់ស្មាទីដើមឲ្យតាទេសក្រែ3គឺមនុស្សគឺម៉ោនណែនវត្តដែរលើសាលានោះគឺណែនណែនសាលាប៉ុន្តែតែចប់ហ្នឹងមិនដឹងទៅណាអស់ទេអញ្ចឹងបានស្មាទេមិនសូវបាត់ភ្នែកទេញោមបើទៅអស់អស់អញ្ចឹងបានស្រួលមើលគ្នាឯងសួយអេបាំងទៅអស់អាលីបើអញ្ចឹងអានន្ទនេះបកស្រាយកំពី2កំពីព្រះសោតព្រះអភិធម្មអានន្ទចេះពីព្រះសម្មាសម្ពុទ្ធចំនួន 82,000 វធម្មខណ្ឌចេះពីព្រះ
សល់តែ2000បឋមខណ្ឌទេចេះវិសាវៈដូចជាព្រះសារីបុត្រជាដើមអានន្តចេះញាតិញោមចឹង84000បឋមខណ្ឌអានន្តចេះញាតិញោមមើលតើយើងក៏បានអានន្តទេញោមម៉ែញោមក៏បានអានន្តទេណាញោមណោះកុំបីអត់មានធម៌វិន័យដល់សពថ្ងៃទេកុំបានអានន្តចាំទេណាញាតិញោមគូអរគុណអានន្តឲ្យយើងនឹកឃើញផ្ដោតចិត្តជាមួយនឹងព្រះអានន្តយើងដែលលោកឃ្លាំងធោះឲ្យលោកបន្សល់ធោះទុកញោមអានបីដកអានដីកាអីត្រង់ណាក៏បញ្ជាក់ដែរសោតនេះគឺខ្ញុំអានន្តបានស្ដាប់មកអំពីព្រះសម្មាសម្ពុទ្ធយ៉ាងនេះថាធ្លាប់ឃើញទេញាតិញោមណែក្នុងបីដកឯនោះគឺអញ្ចឹងគឺច្រើនតែចាំអេវមេសតាំងអេកាំងសម្មយ៉ាងសម័យមួយចឹងព្រះដំណៀនវិភីអីចឹងទៅដែលលោកច្រើនសូត្រហ្នឹងអានន្តអ្នកចាំបានមកអញ្ចឹងអញ្ចឹងអានន្តចាំរហូតដល់សង្គីនីចប់ព្រះធម៌និងព្រះវិន័យអស់ក្នុងកាលដែលចប់ថ្ងៃមួយញាតិញោមព្រះអានន្តហ្នឹងបានវិភាសាជាមួយនឹងភិក្ខុសង្ឃដតីដតីក្នុងវត្តវេលវ័នថាអវសោគ្រប់ព្រះអង្គឯងព្រះសម្មាសម្ពុទ្ធកាលព្រះអង្គគង់ធរមាននៅឡើយព្រះអង្គបានផ្ដាំថាក្រោយពេលដែលអស់ពីតថាគតទៅចូលអនន្តដាក់ព្រមត្តនដល់ភិក្ខុឆន្ទភិក្ខុនឹងផងធ្លាប់លើឆន្ទភិក្ខុទេឆាននឹងដែលតោងកតុយសេះតាមព្រះដែលព្រះអង្គចេញទៅបោះនោះញាតិញោមធ្លាប់ឃើញរូបគំនូរហ្នឹងតោងកតុយសេះដែលព្រះចេញទៅបោះណែឆាននេះពេលបោះហើយឆាននឹងឯងមានតាស្មិមានអ្នកកាលនឹងព្រះអង្គគង់នៅសិតតែព្រះសម្មាសម្ពុទ្ធព្រះអង្គចេះព្រះអង្គចោះគេថ្វាយអង្គុំគេគោរពព្រះសារីបុត្រព្រះមោគ្គលានសិតតាអូឯងក្រាន់សិតតាអក្យសាវកឆ្វេងអក្យសាវកស្ដាំចាក់កងៃព្រះចេញប៊ូមព្រមមកឆ្វេងមកស្ដាំដែរទៅកុំបានយើងតាមព្រះទេកុំអីនោះគ្មានអ្នកទាំងអស់គ្នានឹងផងនេះឥឡូវនឹងធ្វើឯងមកអង្គុយកើបផលអីអក្យសាវកឆ្វេងអក្យសាវកស្ដាំអីនេះយើងហ៎ជូនព្រះទៅតតសួនផងជូនព្រះទៅបួសផងកុំបានយើងតានេះមានអាស្មេមេះរឹងចេះញាតិញោមរឹងណាស់ញាតិញោមពីខោសងស្ដីអត់ស្ដាប់ព្រះសម្មាសម្ពុទ្ធស្ដីអត់ស្ដាប់ទៀតអត់ស្ដាប់ពេលរឹងចឹងហើយទៅបានព្រះអង្គទ្រង់ត្រាស់ជាមួយអនន្តមនាលអនន្តអស់ពីតថាគតទៅក្រោយពេលតថាគតព្រះនិព្វានអនន្តឯងចូលដាក់ព្រមម្តនតន្ត្យនឹងប្រែមកថាដំបងឬតន្តកម្មផ្សេងផ្សេងណាញាតិញោមព្រមមៈនឹងប្រសើរអញ្ចឹងដាក់ទោសឲ្យកម្រិតធ្ងន់ទៅឲ្យប្រសើរឡើងទៅអញ្ចឹងចាំអស់ពីតថាគតចាំអ្នកដាក់ទោសទៅលើឆន្ទភិក្ខុនឹងចោះព្រោះឥឡូវនេះឆន្ទភិក្ខុអត់ទាន់មានឧបនិស្ស័យទេតថាគតបរិណិព្វានឆន្ទភិក្ខុនឹងបានសម្ដែងធម៌ដោយសារអនន្តឯងនឹងដាក់ព្រមត្តលើឆន្ទភិក្ខុនឹងឯងអនន្តទទួលអញ្ចឹងតទៅពេលបានភារកិច្ចចប់ពីព្រះសម្មាសម្ពុទ្ធព្រះនិព្វានមែនតែនោះក៏ចាំពាក្យនឹងຕົកភាសាមួយវិខោទាំងឡាយថាគួរនឹងដាក់ទោសយ៉ាងម៉េចទៅលើឆានវិខោទៅបានព្រះអនន្តនេះព្រមព្រៀងជាមួយវិខោសង្ឃហើយដាក់ទោសថាឈប់ឲ្យវិខោសង្ឃដែលជាសកព្រហ្មចារីវិខោសង្ឃដែលនៅជាមួយលែងឲ្យនិយាយរក
ឈប់ឲ្យនិយាយរកទៅណាក៏លែងឲ្យនិយាយរកចាស់ភាសាក៏ដោយខ្ចីភាសាក៏ដោយយ៉ាងណាក៏ដោយភិក្ខុសង្ឃគ្រប់អង្គហាមគ្នាកុំឲ្យនិយាយរកឆាន់ដល់ភិក្ខុនឹងតនកម្មលោកអញ្ចឹងញាតិញោមហើយមនុស្សនៅគ្នាច្រើនដើរតណាគេមិននិយាយរកមិនស្ដីរកផងសុបាយចិត្តដែរអត់តែម្នាក់នឹងទេហ៎មានរឿងអីត្រូវសុបាយចិត្តមកភូមិគេអត់និយាយរកម្នាក់សោះណាស់ញោមណាភិក្ខុសង្ឃ500អង្គមានអង្គណានិយាយរកមួយអត់សុទ្ធឡើងជីលើទូកអានន់ឡើងជីលើទូកមិនដឹងថាទូកនឹងប៉ុន្មានដាក់ចំចំណោះភិក្ខុសង្ឃ500ព្រះអង្គញាតិញោមតើណៅបែបទូកនឹងធំណាប៉ុន្មានក្នុងកម្ពីបញ្ជាក់ថាទូកប៉ុណ្ណេះដាក់ចុះរហូតដល់500អង្គឡើងទូកទៅធ្វើដំណើរទៅកាន់ក្រុងកៅសាំពីទៅដល់ឡើងទូក500អង្គទៅដល់ឧឈានមួយឧឈាននឹងជាឧឈានរបស់ព្រះបាទឧតេនឧតសេនណោឧតេនណាញាតិញោមនៅឧឈាននឹងពីខោសង500ព្រះអង្គមានព្រះអានន្ទជាអ្នកដឹកនាំមុខក៏បានឡើងចេញអំពីទូកនឹងទៅទៅកាន់ឧឈានរបស់ព្រះបាទឧតេនក្រុងកៅសាំពីនឹងគង់នៅក្រោមម្លប់ឈើឧឈាននឹងចៃដន្យថ្ងៃនោះព្រះបាទឧតេននិងអគ្គមហេសីព្រមទាំងបរិវារមកពពៀតឧឈានរបស់ខ្លួនកាលនោះព្រះបាទឧតេនក៏លេចឃើញព្រះវិខុសង្ឃមានព្រះអានន្ទជាដើមក៏បានប្រាប់មហេសីព្រះមហេសីចូលទៅថ្វាយអង្គមលោកម្ចាស់យើងណាលោកម្ចាស់អានន្ទជាគ្រូយើងព្រះអង្គបាននិមន្តមកឲ្យគុំក្រោមដើមឈើនោះអញ្ចឹងព្រះបាទឧតេនអត់យាងទៅខ្លួនលោកទេសុខចិត្តប្រាប់ផ្ដាំអគ្គមហេសីឲ្យទៅអគ្គមហេសីរបស់ព្រះបាទឧតេនក៏យាងទៅដល់ថ្វាយអង្គមព្រះអានន្ទហើយនឹងភិក្ខុសង្ឃទាំងឡាយ500ព្រះអង្គថ្វាយអង្គមព្រះអានន្ទបានឱកាសអានន្ទពោលធម្មកថាឲ្យស្ដាប់ស្ដាប់ធម៌ចប់ព្រះនាងអគ្គមហេសីរបស់ព្រះបាទឧតេនបានប្រគេនសម្ពុទ្ធអន្តរាសង្គៈចំនួន500សម្ពុទ្ធញាតិញោមអន្តរាសង្គៈប្រែថាម៉េចលោកចាស់អន្តរាសង្គៈស្មងណាប្រគេនអន្តរាសង្គៈនឹងចំនួន500ផ្ទាំងចំអង្គមួយផ្ទាំងអង្គមួយផ្ទាំងអង្គមួយផ្ទាំងញាតិញោម500ផ្ទាំងបានហើយនឹងប្រគេនព្រះអានន្ទជាប្រធានហើយអគ្គមហេសីថ្វាយអង្គមព្រះអង្គអានន្ទនេះត្រឡប់មកកន្លែងព្រះស្វាមីវិញព្រះបាទឧតេនវិញព្រះបាទឧតេនសួរមិនទៅមហេសីអូនអានឹងគេហៅមហេសីអូនអញ្ចឹងណាមិនទៅមហេសីអូនទៅដល់ជួបលោកម្ចាស់អានន្ទជាគ្រូរបស់យើងលោកម្ចាស់អានន្ទបានពោលធម្មកថាអីខ្លះដល់មហេសីអូនស្ដាប់គេអមហេសីក៏ពោលនេះធម្មកថាអញ្ចេះអញ្ចេះហើយចុះបានបូជាអីខ្លះចំពោះលោកម្ចាស់អានន្ទនិងភិក្ខុសង្ឃ500អង្គតែបបិទ្ធព្រះស្វាមីខ្ញុំម្ចាស់នឹងបានបូជាឧត្តរាសង្គៈនឹងចំនួន500ផ្ទាំងដល់ភិក្ខុសង្ឃទាំងនោះព្រះបានទូតេនគិតតែអីសង្ស័យលោកម្ចាស់អានន្ទនឹងពោលធគាកប្រមូលរសម្ពុទ្ធពុទ្ធរាសង្គៈនឹងយកទៅជួយទេមើលតើយកទៅច្រើននេះច្រើនម្ល៉េះតណើបែបអស់ពីព្រះសម្មាសម្ពុទ្ធទៅតណើបែបដើរធ្វើអាជីវកម្មណាដើរពោលធឲ្យគេបូជាទៅដើរធ្វើជំនួយលោកកណាត់វិញគិតអញ្ចឹងញាតិញោមតោះតែពេលគិតអញ្ចឹងញាតិញោម
តកិមហេសីនឹងប្រាប់ថាឥឡូវបើសិនជាព្រះស្វាមីមិនទុកចិត្តទេសូមព្រះស្វាមីយាងទៅខ្លួនព្រះអង្គឯងចុះទៅដល់ជួបថ្វាយគង់ព្រះអនន្តដែលយកចិត្តទុកដាក់ហើយសួរបើពិតលោកម្ចាស់ដល់ចម្រើនតើតកិមហេសីខ្ញុំព្រះអង្គមានមកនេះទេលោកម្ចាស់ព្រះអនន្តទូលថាថ្វាយព្រះពរមហារាជតកិមហេសីរបស់មហារាជបានមកជួបអាត្មាមែនចុះតកិមហេសីរបស់ខ្ញុំកណាមកនឹងមានបានប្រគេនអីលោកម្ចាស់ទេថ្វាយព្រះពរមហារាជតកិមហេសីរបស់មហារាជបានប្រគេនសម្ពុតអុត្តរាសង្កៈចំនួន500ចឹងព្រះបាទរទេតដេញដោលចុះលោកម្ចាស់បាន500នឹងយកទៅធ្វើអីខ្លះទៅច្រើនម្លេះអាត្មាបាន500នឹងប្រគេនប្រសង់គ្រប់ព្រះអង្គមួយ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 គ្រប់500អង្គតើបានព្រះបាទឧទានសួរទៀតបើពិតលោកម្ចាស់ចុះចៃដន្យបើគេប្រគេន500ទៀតទៅអញ្ចឹងមួយអង្គមួយអង្គមួយអស់500សល់500ទៀតចុះបើគេប្រគេនអញ្ចឹងលោកម្ចាស់យកធ្វើអីទៅអាត្មាសល់ប្រមាណអាត្មាយកទុកប្រគេនលោកម្ចាស់គ្រប់អង្គក្រៅសឹងក្រែងលោកាសឹងនោះចំនៅលើដីនៅលើអីឬក៏ក្រែដែលត្រូវសឹងនោះមានរបស់មិនស្អាតយកសម្ពុតអន្តរាសង្កៈហ្នឹងយកទៅក្រៅសឹងតើបានសួរទៀតចុះបើក្រៅសឹងហើយចុះបើសាធនៈធ្វើអីទើបជាស្រោមពូកអីចឹងទៅហើយទៅបើសាល់ហើយធ្វើអីទៀតដេញដោលហ្នឹងញាតិញោមបើសាល់ហើយធ្វើជាគណៈជូតជើងអីចឹងទៅយកឆ្នៃចឹងទៅចុះបើសាល់ហើយធ្វើអីទៀតដេញរហូតអានោះប្រាប់ថាបើសាល់អានឹងរបស់នឹងចាស់មែនយកទៅលីជាមួយដីស្អិតលីជាមួយដីស្អិតអាត្មាយកមកបោកធ្វើកត់នៅទៅចប់លែងសួរបាត់ញោមអើយតើយកទៅធ្វើកត់នឹងលីដោយដីស្អិតជាមិនយកទៅបោកជាមួយកត់បោកជាមួយដីហ្នឹងលៀបធ្វើអញ្ចាំងកត់ធ្វើកត់អីទៅអញ្ចឹងគិតអីលោកម្ចាស់នឹកស្មានតើអស់ពីព្រះអង្គទៅលោកម្ចាស់ដើរសំដែងធរទៅបានកណាត់បានអីច្រើនដើរធ្វើចំនួនអាជីវកម្មតាមសម្ពោតាមទុកដឹងអីលោកម្ចាស់គិតល្អបូជា500ទាំងទៀតញាតិញោមបាន1000នៅបាន1000នៅអាគេអមហេសីបាន500អដល់ទៅពេលប្របាទឧទេន500 500បូក5001000ណាញាតិញោមនឹងបាន1000ដែរក្នុងការនោះឯងព្រះអនន្តបានសម្ពុតច្រើនអញ្ចឹងខ្ញុំចែកភិក្ខុសង្ឃអស់និយាយអំពីភិក្ខុឈួរតែឆាន់ភិក្ខុបានសម្ពុតគេដែរប៉ុន្តែអត់មានអ្នកនិយាយរអញាតិញោមបានដូចគេដែរគេឲ្យដែរប៉ុន្តែអត់មានអ្នកនិយាយរគេប្រគេនប៉ុន្តែអត់និយាយរទើបបានព្រះភិក្ខុឆាន់ភិក្ខុនឹងមកសួរអនន្តអវសោអនន្តតើកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានផ្ដាំអ្នកឲ្យដាក់ព្រហ្មទណ្ឌលើខ្ញុំកណាតើលោកម្ចាស់ដាក់ព្រហ្មទណ្ឌអីចង់ដឹងប្រភេទហ្នឹងញាតិញោមអនន្តប្រាប់ថាអវសោឆានភិក្ខុខ្ញុំកណាដាក់ព្រហ្មទណ្ឌលើឆានឯងគឺអត់ឲ្យភិក្ខុសង្ឃទាំងអស់លែងឲ្យនិយាយរកចាប់ពីថ្ងៃនេះតទៅ
បើអវសោឆាន់ឯងពេញចិត្តនិយាយអីពោលអីចង់ថាខ្ញុំអណន់ជាមនុស្សទៅដួសក្រោយខ្ញុំអណន់មិនបានជូនព្រះទៅដួសចង់ថាព្រះអង្គកាសបៈនឹងយ៉ាងណាយ៉ាងណាចង់ថាអីឥឡូវស្រែកបតីលោកម្ចាស់ចោះថាអីថាចោះក្រៅពីនឹងគេលែងនិយាយរកលោកម្ចាស់ហើយចឹងឲ្យនិយាយចោះដើរនិយាយតែឯងតោះតែឯងតោះក្រៅពីនឹងឈប់និយាយរកហើយនេះព្រមមិនតាន់មួយនឹងល្អណាស់ញាតិញោមញោមល្អណាស់ល្អហើយល្អហើយមនុស្សដែលធ្លាប់តែនិយាយដើមគេទៅនិយាយជាមួយគេយាយយាយហ៎នេះមានហៅញោមឯងឧទាហរណ៍ណាយាយតោះយើងនិយាយដើមគេលេងយើងអត់និយាយទេឧទាហរណ៍ណាញាតិញោមតោះយើងនិយាយដើមគេលេងយើងអត់និយាយទេធ្វើបងអើយយាយនឹងយាយកាលពីព្រឹកមិញឃើញចេញពីវត្តលួចស្រាក់លោកមកហើយយាយធ្វើបងអើយយើងមិននិយាយទេណាញោមណាហើយបើមិនជឿយើងសាក់បន្តអើអើបានប្រមាណស្រាក់យាយនឹងយកមកបំជាប់បានមួយម៉ាត់ពីរម៉ាត់ទៅលើមែនទេញាតិញោមអញ្ចឹងយើងធ្វើបងអើយមិននិយាយទេអញ្ចឹងគេតែយាយនេះឆ្លើយហ៎បើឯងខំមកប្រពន្ធនិយាយដើមគេប៉ុណ្ណឹងមិនអឺរកឯងទៀតអញ្ចឹងចេញពីយាយមួយមករកយាយមួយទៀតចឹងគេដាក់មកនេះកុំនិយាយរយយនឹងនិយាយនឹងឲ្យតែជួបដល់ឲ្យនិយាយដើមគេឈប់និយាយរថ្ងៃនេះថ្ងៃអបោសតផងតដល់នោះប្រមូលគេនិយាយទៀតណៃយាយអាចារ្យវត្តនឹងឲ្យតែកឋិនឲ្យឆ្លុះគ្នាណែឧទាហរណ៍ទេលោកអាចារ្យតិចថាវត្តនឹងចេះឧទាហរណ៍តើអើតោះឲ្យហើយយាយនោះមិននិយាយរយាយនិយាយទៅមិននិយាយរចេញពីយាយនឹងទៅយាយនោះទៀតសួរអស់មកសាលាឆាន់គេអត់និយាយរតើសុបាយចិត្តនឹងនិយាយដើមគេទៀតទេសบายចិត្តទៀតទេហើយអត់មានគ្នាអញ្ចឹងនិយាយដើមគេព្រោះហ៎អត់ទេពាក្យថានិយាយដើមចាប់ពីពីរអ្នកឡើងទៅបានឆ្ងាញ់ណាញោមណាណាញោមណាលោកណាទៅនិយាយដើមគេតែម្នាក់ឯងតែអញ្ចឹងដល់អត់មានគេនិយាយរកយូរយូរទៅបាក់ស្បាតលែងនិយាយដើមគេបាត់អូតើនៅបែបគេអត់ពេញចិត្តឯងរឿងនិយាយរឿងហ្នឹងយ៉ាងណាមិញឆានដល់ពិខុសអញ្ចឹងដែរទៅលោកម្ចាស់អង្គនេះគេអត់និយាយកាលពីមុនសំណុកកេះគ្នាលោកម្ចាស់នេះណាកាចេញបុះណាព្រះសម្មាសម្ពុទ្ធចេញបុះអត់មានព្រះសរីបុត្រអត់មានព្រះមុខកលៀនអត់មានព្រះកសបៈអត់មានព្រះអញ្ញាកោដញ្ញព្រះអសិជីបបមហានេះអត់មានទេកាលនោះមានខ្ញុំកណាទេតោងកតុយសេះព្រះមកតើមកកាលនោះតើទៅនិយាយមួយគេគេអត់និយាយរកទៅនិយាយមួយគេគេអត់និយាយរកបាក់អាស្មិមែនទេចេញពីក្រុម500អង្គចេញទៀតយើងចេញបាក់តើអង្គឯងញោមឯងដឹងតើណាទេញោមញោមដឹងតើណាអត់ពីអីក៏អត់ដូចគ្នាម្លេះកាលនោះអត់ដឹងតើណាទេប៉ុន្តែក្នុងកម្ពីបច្ចៈលោកចេញពីក្រមទៅលោកតពួនសំងំនៅក្នុងព្រៃហើយលោកគិតពិចារណាក្នុងព្រះកម្មដ្ឋាននឹកឃើញពាក្យព្រះអង្គទូលមានណាញាតិញោមសុំមានសេចក្តីព្យាយាមរឿយរឿយសុំមានការខ្មាស់បាបរឿយរឿយសុំមានការខ្លាចបាបរឿយរឿយមនាងឆាន់ឆាន់ឯងចូលជាអ្នកមិនប្រមាថឲ្យរឿយរឿយសង្ខារធម៌ទាំងឡាយមិនទៀងទេសំបីតថាគតក៏នឹងឃ្លាតចាកនៅសត្វនឹងសង្ខារនោះដែរស្ដាប់ឮពាក្យព្រះនឹងដោយសារព្រះបរិណិព្វានបាត់តែនឹកឃើញទេញាតិញោមនឹកឃើញតែសម័យតែប្រឹងប្រឹងជាយាមប្រឹងជាយាមថ្ងៃនោះបានសម្ដេចព្រះអរហន្តបាត់
ប្រឹងណាញាតិញោមប្រឹងជាយាមជាយាមដកអស់កិលេសកំចាត់បងនៅកិលេសបានសម្រេចព្រះអរហន្តបាត់ទៅអញ្ចឹងឆាន់បានសម្រេចបាត់ឃើញទេញាតិញោមញោមអើយឆាន់ណពិខោបានសម្រេចទៀតហើយគឺសម្រេចជាព្រះអរហន្តងប់ចូលជួបជាមួយព្រះអនន្តប្រាប់ថាខ្ញុំកណាបានសម្រេចធម៌ជាន់ខ្ពស់អនន្តក៏ដឹងតើសម្រេចធម៌ជាន់ខ្ពស់របស់ខ្ញុំកណាអាចដកទោសព្រហ្មទណ្ឌនោះបានឬនៅអវសោអនន្តអនន្តប្រាប់ថាទោសនេះអាចដាក់បានត្រឹមតែជាបុព្វជនទេតែព្រះអរហន្តយល់ហើយដឹងហើយខ្លួនឯងនឹងច្បាស់ហើយអញ្ចឹងខ្ញុំកណានលែងដាក់ព្រមអត់ទាន់ទៀតហើយនៅជាមួយសង្ឃសប្បាយចិត្តវិញទៅញាតិញោមសមាគមគ្នាបានសម្រេចធម៌មានរឿងអីខ្វល់ទៀតអញ្ចឹងយើងរៀបរាប់នៃប៉ុណ្ណឹងមកដល់ក្នុងដំណើរព្រះអនន្តទៀតណាញាតិញោមព្រះអនន្តដល់កាលវេលាព្រះជន្ម120ឆ្នាំគត់នៅសល់តែ7ថ្ងៃទៀត120ឆ្នាំហើយអនន្តព្រះជន្ម120ខ្វះ7ថ្ងៃទៀតអញ្ចឹងអនន្តចាស់ហើយណាស់ញោមណាស់120ហើយមែនទេអនន្តចាស់ហើយអញ្ចឹងព្រះជន្មលោកចាស់ត្រុតត្រោមក្រំក្រីហើយ120នៅសល់7ថ្ងៃទៀតតើអនន្តត្រង់ពិចារណាតើអាត្មាឯងគួរនឹងបរិនិព្វានទីណាអនន្តជាព្រះអរហន្តគឺលោកដឹងហើយដឹងកន្លែងបរិនិព្វានណាស់អញ្ចឹងគួរអាត្មាឯងបរិនិព្វានទីណាមានតែបរិនិព្វាននៅស្ទឹងមួយឈ្មោះថាស្ទឹងរោហេណីស្ទឹងហ្នឹងណាញាតិញោមស្ទឹងរោហេណីអ្នកត្រើយខាងនេះក៏ស្រឡាញ់គោរពអនន្តបរិស័ទត្រើយមកខាងនេះក៏ស្រឡាញ់គោរពអនន្តតើអាត្មាអញគួរបរិនិព្វានទីណាណោះបើទៅបរិនិព្វានទីនោះប្រកាសជាបរិស័ទខាងត្រើយខាងនោះនឹងរើសនៅធៀបរបស់អាត្មាអញហើយយកទៅគោរពប្រណិប័តអញ្ចឹងប្រកាសជាបរិស័ទត្រើយខាងនេះមានចិត្តថ្នាំងថ្នាក់ថាលោកម្ចាស់អនន្តក៏ជាលោកម្ចាស់របស់យើងដែរយើងចង់បានធៀបប្រកាសជាវីដណ្ដើមគ្នាបង្កើតជាសង្គ្រាមដណ្ដើមធៀបគ្នាអញ្ចឹងអាត្មាអញមានតែបរិនិព្វានលើអាកាសញាតិញោមព្រះអនន្តណាញាតិញោមក្នុងថ្ងៃទី1ទី2រហូតដល់ថ្ងៃទី7ព្រះអនន្តប្រកាសប្រាប់បរិស័ទថាខ្ញុំកណាអាត្មាភាពថ្ងៃនេះគឺជាថ្ងៃបរិនិព្វានហើយថ្ងៃដែលត្រូវបែកកាយរំលែងខន្ធនិងចូលព្រះបរមនិព្វានលាអ្នកទាំងអស់គ្នាហើយអញ្ចឹងសំដែងបដិហារិទ្ធគង់ប្រភ្នែនអញ្ចឹងមិនមែនបោះដូចអាត្មាទេប្រភ្នែនរបស់លោកពេនប្រភ្នែនហើយហោះទៅកាន់លើអាកាសកម្ពស់7ជួរចុងថ្នោតធម្មិនសរណំកេឆា